ជ <Gãi> ំរាបសួរអ្នកនាងទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូថ្មីរបស់ខ្ញុំហើយថ្ងៃនេះផងដែរខ្ញុំនឹងលើកយកខ្សែភាពយន្តមួយដែលមានចំណងចិងថា SO4 Killer ដែលនិយាយអំពីក្រុមស្រីម្នាក់ត្រូវបានក្រុមខិតតករតាមសម្លាប់នាងក៏ប្រទះនាងគឺជាខ្មែររបស់បរមអ្នកដែលគេចេះអ្នកលូអាវុធឲ្យក្រុមខិតតករទាំងអស់នោះ ចំណឹងថាតាក្មេងស្រីម្ដាយនេះនាងអាចរួចផុតដល់ពីហេតុការណ៍កំពុងតែតាមសម្លាប់នាងបានដែរឬទេនោះតែយើងចូលទៅតាមការសង្ខេបសាច់រឿងតែម្ដងចាប់រန်းដំបូងនៃខ្សែភាពយន្តនេះគឺនៅក្នុងភូមិដាច់ស្រយាលមួយមីក្រូនៅក្នុងភូមិក្បាលប្រកាសអាសន្នឡើងប្រាប់ឲ្យអ្នកភូមិទាំងអស់គ្នានៅក្នុងផ្ទះកុំឲ្យចេញមកខាងក្រៅក៏ព្រោះតែបន្តិចនេះក្រុមអាជ្ញាធរនឹងធ្វើសំយោជន៍បាញ់នៅក្រពិនប៉ុន្តែការពុតទៅអ வை វៃទាំងអស់នេះគឺមិនដូចជាពួកគេបានប្រកាសនោះទេបន្តិចក្រោយ នៅពេលសំឡាប់គ្មានស្រីម្នាក់ដែលនាងកំពុងតែរស់នៅក្នុងផ្ទះមួយនោះនិយាយកាន់មកឃាតករម្នាក់ដែលនៅលើឡាននេះវិញគេមានឈ្មោះថាលីសុងពេលនេះគឺគេកំពុងតែស្កោទៅមើលគ្មានស្រីម្នាក់ដែលជាកូនដៅរបស់ពួកគេនឹងត្រូវសំឡាប់នៅក្នុងផ្ទះរួចហើយគេក៏បានបាញ់ទៅកាន់នាងប៉ុន្តែសំណាអាក្រក់គឺគេបាញ់មិនត្រូវនោះទេចំណែកគ្មានស្រីដែលក្រុមឃាតករទាំងអននោះបម្រុងនឹងសំឡាប់នេះគឺនាងមានឈ្មោះថាជីអាននាងនៅក្នុងផ្ទះរបស់នាងក៏មានរស់ចំនួន២នាក់ទៀតគឺឃាតករស្រីម្នាក់ដែលមានឈ្មោះថាមីនហីជាមួយនឹងមិត្តភក្តិរបស់នាងដែលមានឈ្មោះថាប៊ីជុងក៏ពួកតែបានក្រុមឃាតករនោះកំពុងតែ វិប្រហាមកលើពួកគីប្រ apeti ដានេទាំងបីនាក់ត្រូវបានក្រុមគិតកោវិប្រហាទៅលើពួកទីកំភ្លឹងរបស់ស៊ូមែនក៏បានធ្លាក់ទៅលើកម្រាលនៅពេលដែលជីអានឃើញដូច្នោះនាងបម្រុងទៅយកកំភ្លឹងមួយនោះដើម្បីយកមកការពេលខ្លួនប៉ុន្តែលីសុងក៏នៅតែព្យាយាមបាញ់ទៅលើនាងដើម្បីកុំឲ្យជីអានយកកំភ្លឹងមួយនោះបាននៅពេលដែលជីអានឃើញដូច្នោះក៏បានធ្វើនាងផ្ទៃខ្លាចយ៉ាងខ្លាំងពេលនោះនាងក៏បានលើកឃើញទៅដល់ពូរបស់ខ្លួនដែលគេមានឈ្មោះថាជីម៉ែនដែលគេធ្លាប់បាននិយាយជាមួយនឹងនាងថាប្រសិនបើនាងចង់កិច្ចខត់អំពីស្រ្តីដែលកំពុងតែវាយប្រហារគឺនាងត្រូវតែរកចំណេះ សាយរបស់គូស្រត្រូវរបស់នាងនៅកន្លែងដែលគេមើលមិនឃើញក៏ព្រោះតែអ្នកវិយប្រហារពីចម្ងាយគឺពួកគេប្រើតែភ្នែកតែម្ខាងតែប៉ុណ្ណោះដើម្បីសង្កេតមើលដូច្នែភ្នែកម្ខាងរបស់គេគឺมันអាចមើលឃើញគ្រប់ជ្រុងជ្រោយនោះទេហើយប្រសិនបើនាងរកឃើញចំណុចដែលគូស្រត្រូវរបស់នាងមើលមិនឃើញនៅនាងនឹងអាចរួចផុតអំពីសិកដីស្លាប់ជាមិនខាននៅពេលដែលជីអានអ្នកឃើញរឿងនេះរួចនាងក៏បានយកដងអំបោះចងជាមួយនៅក្នុងកញ្ចក់ដើម្បីមើលចេញទៅខាងក្រៅនៅពេលដែលលីសុងឃើញដូច្នោះគេក៏បានបាញ់ទៅលើកញ្ចក់មួយនោះក៏បានធ្វើឲ្យវាបែកផ្ទុយបបតែនៅពេលនេះជីអាននាងផ្ទៃខ្លាចយ៉ាង plan spontanie ក ொண்டு តែព្យាយាមសាក់បងចំនួន2ដងទៀតនៅកន្លែងផ្សេងផ្សេងគ្នាទីបងផាត់ជីអានកបាត់រកខៃកន្លែងដែលគិតតកអ្នកនោះវាប្រហាទៅលើនាងហើយគេមើលមិនឃើញនៅពេលនោះលីសុងគេក៏បានដឹងថាការប្តទៅវាគឺជាអន្ទាក់របស់ជីអានរួចហើយគេក៏បានប្រោឲ្យក្រុមការងាររបស់គេបើកឡានទៅមុខបន្តិចទៀតដើម្បីតាមមើលជីអាននៅក្នុងផ្ទះចំណែកជីអានវិញនៅពេលនេះគេក៏បានឡើងទៅលើទូតកោដើម្បីឆ្លងទៅមកខាងទៀតតាមិរិះកំព្លើងបន្ទាប់មកនាងក៏បានលោទៅមកខាងទៀតនៅពេលនោះលីសុងគេក៏បានមើលឃើញហើយគេក៏បានបាញ់ទៅកាន់នាងមួយគ្រាប់ទៀតប៉ុន្តែវាមិនត្រូវ នៅទីនៅពេលដែលលីសុងឃើញដូចនេះក៏បានធ្វើគេពិតជាខ្ញាំងខ្លាំងបន្ទាប់មកជីអាននេះក៏បានឆ្លងទៅកັນមួយខាងទៀតជោគជ័យហើយនាងក៏បានព្យាយាមយកកំភ្លើងនៅក្រោមសាលុងរួចហើយនាងក៏បានលើកសាលុងមួយយ៉ាងឡើងក៏ស្រាប់តែឃើញថាគឺមានកំភ្លើងទំនើបមួយដើមទៀតដែលពូរបស់នាងបានលាក់នៅទីនោះបន្ទាប់មកជីអាននេះបានយកកំភ្លើងមួយដើមបាញ់សម្លាប់ទៅលើលីសុងវិញក៏ស្រាប់តែរូបភាពក៏បានកាត់ទៅប៉ុន្មានថ្ងៃមុនមុនពេលដែលជីអានត្រូវបានក្រុមគិតិកោទាំងអស់នោះមកសម្លាប់ការបន្ទើរឿងដ៏ អង្គធងន់នៅពេលដែលនាងដឹងថាប្រដំអ្នកនោះគេបានលួចចូលទៅក្នុងបន្ទប់ទឹកខាងស្រីស្រីពេលនោះប្រដំអ្នកនោះក៏បានប្តឹងទៅប៉ូលីហើយប៉ូលីក៏បាននាំខ្លួនអ្នកទាំងពីរទៅកាន់ប៉អរួចហើយប៉ូលីក៏ចាប់បានឆាច់នៅក្នុងកាមេរ៉ាសវត្ថិភាពនៅទីនោះក៏បានឃើញថាជាអានពិតជាបានវីទៅលើប្រដំអ្នកនោះមែនប៉ុន្តែប្រដំអ្នកនោះក៏បានជបទៅអំពីបោះដែលគេបានលួចចូលទៅក្នុងបន្ទប់ខាងស្រីស្រីដើម្បីលួចមើលពួកនាងផងដែរក្រោយពេលដែលប៉ូលីគេពិនិត្យទៅលើកាមេរ៉ាសវត្ថិភាពរួចគេក៏បានដឹងថាជាអាននឹងធ្វើបែបនេះពិតជាត្រឹមត្រូវប៉ុន្តែដោយសារតែនាងបានវីទៅលើប្រដំអ្នកនោះអាចមានប្រព័ន្ធធ្ងន់ពេក ដូចនេះប៉ូលីនឹងអនុញ្ញាតឲ្យនាងត្រឡប់ទៅផ្ទះវិញប៉ុន្តែនាងត្រូវតែមានអ្នកធនីទៅទើបនាងអាចទៅវិញបានពីនោះជាអនុន្ននំនឹងយកត្រួតពិនិត្យចេញមកដើម្បីខលទៅលោកពូរបស់នាងជំនាន់ពីនោះលោកពូរបស់នាងក៏បានខលមកលមមប៉ុន្តែអ្នកដែលនិយាយជាមួយនឹងនាងនៅគឺមិនមែនជាសម្លេងលោកពូរបស់នាងនោះទេហើយអ្នកដែលបានខលមកនោះគេបាននិយាយថាគេគឺជាប៉ូលីហើយនៅពេលនេះជាមែនដែលជាលោកពូរបស់នាងនោះគឺគេបានស្លាប់ទៅហើយនៅពេលដែលជាអនុលីដូច្នេះក៏បានធ្វើនាងពិតជាភញាប់អល់យ៉ាងខ្លាំងនាងក៏បានជិះពីប៉ូលីហៅតាក់ស៊ីមួយគ្រឿងនៅជាតការមន្ត្រីប៉េត ពីអ្នកដែលសាសពពូរបស់ខ្លួននៅតាមផ្លូវនេះក៏បានដឹកឃើញនៅអនុសវរិជ្ជចាររនាងជាមួយនឹងជីម៉ែនដែលពួកគេទាំងពីរអ្នករស់នៅជាមួយនឹងគ្នាគន្លងមករួចហើយនាងក៏បានដឹកឃើញទៅវិល័យចុងក្រៅដែលពួកគេទាំងពីរអ្នកបានជួគគ្នាគឺនាងបានស្ដីបន្ទោសទៅឱ្យលោកពូរបស់ខ្លួនថាហើយឬក៏គេចម្លាយប្រែយ៉ាងច្រើនដើម្បីតែញរបស់របរមកការពីសុខភាពនៅក្នុងផ្ទះយ៉ាងដូចនេះមិនតែប៉ុណ្ណោះជីម៉ែនក៏បានទិញដូងដាច់មួយដាក់នៅក្នុងបន្ទប់ហើយសមត្ថភាពរបស់ដូងដាច់នោះគឺក្រកំភ្លើងមិនអាចបាញ់ทะลุនោះទេរួចហើយជីម៉ែនក៏បានប្រាប់នាងអំពីរបៀបប្រើប្រាស់ហើយបានប្រាប់ថាប្រ និងមិននាងមីណាសុនគីនាងអាចោតើពូននៅក្នុងនេះបាននៅក្រៅកំផ្លើងនៅមិនអាចបាញ់ធ្លុះនោះទេនៅពេលដែលជាអលើដូចឆ្នាំនាងស្មានថាពូរបស់ខ្លួនគឺគេកំពុងតែនិយាយលេងហើយនេះក៏មិនបានចាប់អរំជាមួយនឹងរឿងមួយនេះនោះទេបន្តមកជីមែនក៏បានកានកាត់សម្កល់ខ្លួនរបស់ជីអានឡើងមកហើយគេក៏បានថតលេខកូតនៅលើកាតមួយនោះយកមកតោងជីមែនក៏បានប្រាប់ទៅគ្មួយរបស់ខ្លួនថាលេខសម្កល់មួយនេះគឺនាងត្រូវតែចាំរហូតតដល់ថ្ងៃរបស់នាងស្លាប់ហើយគេក៏បានប្រាប់ឲ្យនាងព្យ ហើយហើយនេះក៏ជាការសន្ទនារវាងពូនិងក្មួយអ្នកទាំងពីរជាលើកចុងក្រោយដែលជីអានបាននិយាយជាមួយនឹងពូរបស់នាងផងដែរពេលនោះក៏ស្រាប់តែអ្នកបាក់តាក់ស៊ីក៏បានសួរទៅជីអានថាតើនាងគឺជាក្មួយស្រីរបស់ជីមែនមែនដែរឬទេរួចហើយអ្នកតាក់ស៊ីអ្នកនោះគេក៏បាននិយាយបន្តទៀតថាកៅបតីគេក៏ធ្លាប់ជិះមិត្តភ័ក្ដិរបស់ជីមែនកៅពីគេរៀននៅវិទ្យាល័យនិងឧត្តមវិទ្យាល័យជាមួយនឹងនាងផងដែរក្រោយពេលដែលតាក់ស៊ីអ្នកនោះគេដឹងថាជីមែនបានស្លាប់គេក៏បានជួនជីអានទៅដល់មន្ទីរពេទ្យហើយក៏ ទីមួយគឺនេះអាចតទៅមកសុំចំណួយពីគេបានបន្តមកជីអាននេះក៏បានចូលទៅក្នុងមន្ទីរពេទ្យដើម្បីពីអ្នកទៅលើសាស្ត្រពីរបស់ខ្លួនហើយនេះក៏បានឃើញស្នាមមុខកម្ពិតមួយនៅនឹងចប់ករបស់ជីម៉ែនផងដែរនៅពេលដែលនេះឃើញស្នាមកម្ពិតមួយនោះនេះក៏បានកត់ថាមើលទៅការស្លាប់មួយនេះដូចជីមិនមែនជារឿងធម្មតានោះទេប៉ុន្តែនៅពេលដែលប៉ូលីសចូលមកធ្វើកោសសាវិច្ឆ័យគេក៏បាននិយាយថាមុខរបួសមួយនេះគឺប្រកាសថាជីម៉ែនគេបានធ្វើអត្តឃាតសម្លាប់ខ្លួនឯងផ្ទាល់មែនពេលនោះជីអាននេះក៏បានឃើញ សាកមួយនេះតាំងពីពេលណាមកនោះទីក្រៅពីតែពិនិត្យសាកសពជីមែនរួចជីអាននីងបាត់ត្រឡប់មកផ្ទះវិញប៉ុន្តែនៅពេលនេះនាងពិតជាឈឺចាប់យ៉ាងខ្លាំងហើយនាងស្ទើរតែមិនហ៊ានចូលទៅផ្ទះរបស់ខ្លួនឯងទៀតផងពេលនោះប៊ិចុងគេក៏បានមកជួបនាងនាងតាំងពីណាក់ក៏បានចូលទៅក្នុងផ្ទះយករូបភាពរបស់ជីមែនដើម្បីយកមកបដិបត្តិដាក់ក្នុងពិធីបន់ស្រពកัปតើប៊ិចុងគេគេរៀនខាងផ្នែក IT ក្រៅពីតែគេជួបអំរការនៅក្នុងទីហានរួចគេគេមិនមានការងារធ្វើនោះទេហើយគេក៏បានឃើញ បានមកដាក់ website មួយសម្រាប់លោកសយោតឹងប្រហែលថ្ងៃក្រោយមកក៏ស្រាប់តែជីមែនគេក៏បានស្លាប់បាត់ទៅបន្ទាប់មកភីចុងគេក៏បានចូលទៅបន្ទប់ទឹកដើម្បីសម្អាតក៏ប្រទះតែកន្លែងនៅគេជាកន្លែងដែលជីមែនគេបានស្លាមចំណែកជីអានវិញអ្នកបានរៀបចំខ្លួនទៅកន្លែងបនសពលោកពូរបស់នាងនៅពេលដែលទៅដល់ជីអានក៏បានឃើញតកង់ឡានដែលបានជូននាងអំបញ្ញមិននេះក៏បាននាំមិត្តភ័ក្តិប្រមាណអ្នកដែលរៀនជាមួយនឹងជីមែនក៏ពីលើកមុនមកចូលរួមពិធីបនសពផងដែរមិនតែប៉ុណ្ណោះតកង់ឡានអ្នកនោះគេក៏បាន ក៏មានបងប្អូនឆ្លុះចំនួន2អ្នកគេក្បាន់មកចូលរួមពិធីបន់សពរបស់ G-Man ផងដែរព្រោះតែមើលទៅ G-Man គឺនាងមិនស្គាល់អ្នកទាំងពីរអ្នកនោះនោះទេ G-Man នាងក៏បានមើលទៅអ្នកទាំងពីរអ្នកនោះក៏បានឃើញថាពួកគេពិតជាម៉ត់ចត់យ៉ាងខ្លាំងហើយក៏បានធ្វើឲ្យនាងក៏ចាប់ដានចាប់រំទៅលើអ្នកទាំងពីរបន្តក្រោយមកមិត្តភក្តិដល់ធ្លាប់រៀនជាមួយនឹង G-Man កាលពីលើកមុនគេក៏ចាប់ដាននយោបាយអំពីការស្លាប់របស់ G-Man នៅខ្លះគេបាននិយាយថាប្រហែលជា G-Man គេរកស៊ីកាត់ហើយទៅគេសម្រាប់จัดស អន្ទពីលដូច្នេះគេក៏ត្រូវបានក្រុមអន្ទពីលទាំងអស់នោះសម្លាមនៅពេលដែលជីអានលឺដូច្នេះគឺនេះមិនអាចនិយាយអ្វីបាននោះទេគឺអ្នកអង្គុយមួយកន្លែងស្ដាប់គេនិយាយគ្នាហើយនាងក៏បានសួរទៅខ្លួនឯងថាហើយដោយក៏នាងបានរស់នៅជាមួយនឹងលោកពូរបស់ខ្លួនអស់រយៈពេល10ឆ្នាំហើយប៉ុន្តែមើលទៅនាងក៏ដូចជាមិនដឹងអំពីបរិមាណអាយុសោះអំពីលោកពូរបស់ខ្លួនបន្ទាប់ពីបនសាររបស់ជីមែនត្រូវបានបញ្ចប់ជីអានក៏បានចេញមកខាងក្រៅដើម្បីសោកសៅហើយនាងក៏បានយកបារីមកជួរក៏ស្រាប់តែមានបរិមាណមេធុំអ្នកក រួយគេនឹងជូននាងត្រឡប់ទៅផ្ទះវិញចំណែកប៊ីចុងវិញគេក៏បានកិច្ចរៀបចំបន្ទប់ទឹកនៅផ្ទះរបស់ជីអានរួយគេក៏បានទៅចូលរួមពិធីបន់ស្រពមួយនោះផងដែរហើយគេក៏បានលួងលោមនាងកម្អាបស្ដាប់សម្ដីរបស់អ្នកទាំងអស់គ្នានោះអីដែលពួកគេកំពុងតែនិយាយអាក្រក់អំពីលោកពូរបស់នាងនៅពេលដែលត្រឡប់ផ្ទះប៊ីចុងគេក៏បានលាជីអានដើម្បីត្រឡប់ទៅផ្ទះវិញបន្ទាប់មកជីអាននេះក៏បានដើចូលទៅក្នុងផ្ទះនៅពេលនោះក៏បានឃើញនាងពិតជាឈឺចាប់យ៉ាងខ្លាំងក៏ព្រោះតែនាងនៅខេនអនុសាវរីយ៍ដែលអ្នកទាំងពីរអ្នកបានរស់នៅជាមួយនឹងគ្នាកន្លងមកណាមួយក្រៅពីជីមែនគឺនាង មានសច្ញាទៀតនោះទេដូច្នេះនាងក៏បានកត់ឋានទៅទៅមកទៀតតានាងនឹងត្រូវរស់នៅយ៉ាងដូចម្ដេចមិនតែប្រុសនាងក៏បានស្រមៃឃើញរូបភាពរបស់ជីមែនកំពុងតែនៅក្នុងផ្ទះមើលទៅគេនោះគឺដូចជាមិនទាន់ស្លាប់នោះទេនៅពេលដែលជីអានឃើញដូចឆ្នៃក៏បានធ្វើឲ្យនាងយំយ៉ាងខ្លាំងក៏ព្រោះតែនៅពេលនេះគឺនាងមិនមែនអាណាមេអ្នកជីទីពឹងទៀតនោះទេពេលនោះក៏ស្រាប់តែប៊ីចុងគេក៏បានត្រឡប់មកវិញក៏ព្រោះតែគេបារម្ភអំពីជីអានក៏ពុកតែនៅម្នាក់ឯងខ្ល គេបាននិយាយថាទ្រុស័ព្ទមួយនេះគឺគេបានរកឃើញនៅក្នុងបន្ទប់ទឹកនៅកន្លែងជាមែនគេបានស្លាមនៅពេលដែលជាអានបានទ្រុស័ព្ទមួយនោះឡើងមកក៏ស្រាប់តែឃើញសារមួយបានផ្ញើមកទឹកប្រាក់របស់គេចំនួន70លានគេគេបានផ្ទេះរួចហើយដូចនេះតៃវ៉ាន់របស់គេពេលណាទើបមកដល់បន្ទាប់មកជាអាននេះក៏ចាប់បានជොតិឆៃគណេយនៅក្នុងទឹកប្រាក់ពូរបស់ខ្លួនហើយគេបានកេថានៅក្នុងគណនេយរបស់ជាមែនគឺមានទឹកប្រាក់ចំនួន18.7ពាន់លានវ៉ុនអៃណូនៅពេលដែលជាអានឃើញដូចនេះក៏បានធ្វើនាងពិតជាភ្ញាក់ផ្អើលយ៉ាងខ្លាំងហើយនាងក៏បានកេថាតាពូរបស់ខ្លួនបានប្រែយ៉ាងខ្លាំង ដូច្នេះមកពីណាក៏ប្រតតែគេគ្រាន់តែជិះអ្នកលុយសយោទឹកតែបំណੋបន្តមកជីអាននេះក៏ចង់មើលនៅ website ដែលប៊ីចងបានធ្វើឲ្យលកពូរបស់ខ្លួនកាលពីថ្ងៃមុនរួចហើយនាងក្បាយឃើញថាសយោទឹកដែលពូរបស់នាងបានលក់នៅលើ website នោះគឺវាមិនមានដំណ ্লাই ថ្លៃនោះទេក៏ស្រាប់តែប៊ីចងគេក៏បាននិយាយថាប្រហែលជា website មួយនេះគ្រាន់តែជា website ដើម្បីបន្លំផ្នែកតែបំណੋពេលនោះប៊ីចងគេក៏បានបំផាយកូតក៏បានចូលទៅក្នុង website មួយទៀតដែលមានឈ្មោះថា Mold the Ham នៅពេលដែលជីអានឃើញ website មួយនោះនាងក៏បាននឹកឃើញទៅដល់អសរ ពេលនេះមើលទៅវាគឺពិតជាដូចគ្នាយ៉ាងខ្លាំងនៅពេលដែលពូកែចូលទៅក្នុង website មួយនោះក៏បានឃើញថាគឺជា website ដែលលក់អាវុធខុសច្បាប់ជាអានឃើញដូចនេះក៏បានធ្វើនាងភញាក់បាល់យ៉ាងខ្លាំងក៏ប្រុសតែនាងក៏ងល់មកមិនដាច់គឺថាពូរបស់ខ្លួនជាអ្នកលក់អាវុធខុសច្បាប់នោះទីម្តេក្រៃមកអ្នកបានផ្ញើសារចូលទូរស័ព្ទរបស់ជាមែនអំ្បាញ់មិញនេះគេក្បាប់ផ្ញើសារមកម្ដងទៀតប៉ុន្តែជាអាននេះក៏បានឆ្លោយប្រាប់ទៅវិញថានៅពេលនេះហាងរបស់នាងគឺបានបិទទ្វារហើយហើយទឹកប្រាក់របស់គេដែលបាន បានស្លាប់តើហើយហើយគេក៏ចាប់ផ្ដើមគម្រាមទៅកាន់ជាអានថាអ្នកដែលស្លាប់បន្ទាប់នោះគឺជានាងនាងឯងនៅពេលដែលប៊ីចុងឃើញដូច្នោះក៏បានធ្វើគេភ័យខ្លាចយ៉ាងខ្លាំងហើយក៏បានបាត់គំចទៅមួយនោះភ្លៀមៗស្រាប់តែមកទីក្រៅមកនៅមុខផ្ទះរបស់ជាអានគឺមាននារីម្នាក់បានជិះគង់ដឹងនៅមុខផ្ទះរបស់នាងជាអានឃើញដូច្នោះនាងក៏បានទៅសួរអ្នកជិះគង់ដឹងនោះថាជាអ្នកណាអ្នកដែលជិះគង់ដឹងនោះនាងក៏បាននិយាយថានាងគឺជាគ្រូបង្រៀនភាសាចិនតើជាម៉ែនប៉ុន្តែនៅក្នុងកាបូបរបស់នាងបើជាមានកំភ្លឹងខ្លីទៅវិញនៅពេលដែលជាអានឃើញដូច្នោះនាងក៏ចាប់ប្រមប្រុងប្រយ័ត្នយ៉ាងខ្លាំង ពេលនោះលេត្រុសសម្នៅក្បែរផ្សារមកជេអានដងទៀតដែលបាននិយាយថាកុំអိုင်းអ្នកណាម្នាក់សម្រាប់នាងក្រៅពីគេអស្ចពេលនោះក៏ស្រាប់តែអ្នកគ្រូភាសាចិនអ្នកនោះគានាងចောင်းមកក្នុងផ្ទះដើម្បីរងចាំជីមែនត្រឡប់មកវិញប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយជីអានគឺមិនអိုင်းអ្នកគ្រូអ្នកនោះចូលមកក្នុងផ្ទះបាននោះទេកាត់ផ្លងទៅអតីតកាលវិញនៅពេលដែលជីអានជួបជាមួយនឹងលោកពូរបស់នាងនៅពេលនោះនាងមានអាយុត្រឹមតែ7ឆ្នាំតែប៉ុណ្ណោះចំណែកជីមែនវិញក្រៅពីតែគេបាត់ខ្លួនរយៈពេល8ឆ្នាំគេក៏បាន មន្តរឡោមមកផ្ទះវិញក៏បានធ្វើឲ្យម្ដាយរបស់គេសបាយចិត្តយ៉ាងខ្លាំងនៅពេលដែលជួបជាមួយនឹងកូនប្រុសរបស់ខ្លួនចំណែកបងប្រុសរបស់ជីម៉ែនវិញក្បាត់ស្រីបន្ទោះទៅឲ្យគេយ៉ាងខ្លាំងអំពីការបាត់ខ្លួនរបស់គេដែលមិនមានដំណឹងសោះពេលនោះក៏ជាពេលដែលជីឯមអាចជួបជាមួយនឹងលោកពូរបស់នាងជាលើកដំបូងហើយពួកគេទាំងអនខ្នីក៏បានអង្គុយញ៉ាំសាច់អង្ចាំជុំគ្នាតែម្ដងមួយរយៈក្រោយមកម្ដាយរបស់ជីម៉ែនក៏ក៏ត្រូវបានទទួលមរណភាពជីម៉ែនគេក៏បានកត់ថាការស្លាប់របស់ម្ដាយរបស់គេនេះគឺដូចជាមានឫអ្វីមួយកំពុងតែលាក់បាំងជីម៉ែនគេចង់ទៅពិនិត្យសាកសពម្ដាយរបស់ខ្លួនប៉ុន្តែបងប្រុសរបស់គេ គឺមិនអនុញ្ញាតឲ្យនោះទេក៏ព្រោះតែគេខ្លាចថានៅពេលដែលជីមែនគេដឹងរួចពីគេអอกឡងនៅក្នុងពិធីបន់សពមួយនេះបន្តមកបងប្រុសរបស់គេក៏បានដេញឲ្យជីមែនត្រឡប់មកផ្ទះវិញនៅពេលដែលបងថ្លៃរបស់គេឃើញដូច្នេះនាងកបាផ្ញើឲ្យជីអានទៅកាន់ជីមែនដើម្បីឲ្យគេយើងនាងមកផ្ទះមុនបន្តក្រោយមកនាងកបាឃើញបងម្នាក់ដែលជាលីសុងនេះគេក៏បានមកចូលរួមពិធីបន់សំរាររបស់ជីមែនផងដែរព្រោះគេក៏បានសួរទៅបងប្រុសរបស់ជីមែនថាពេលនេះតើជីមែនគេ ដែលគេដឹងអំពីប្រមាសរបស់ជីមែននៅកាលណាហើយគេក៏បានចាក់ចែងអំពីទីនោះបាត់ទៅជំនាញអាចជាអានេះវិញក្រៅពីដែលនាងត្រឡប់មកផ្ទះវិញជាមួយនឹងលោកពូគឺនាងមិនអាចដេកលក់នោះទេហើយនាងក៏បានសួរទៅជីមែនថាតើនាងអាចជួបជាមួយនឹងលោកយាយម្ដងទៀតបានដែរឬទេប៉ុន្តែជីមែនគេក៏មិនដឹងថាត្រូវប្រាប់នាងយ៉ាងដូចនេះនោះដែរហើយគេក៏បានបង្រៀនប្រាប់ទៅនាងថាដើម្បីចង់ខ្លាចជាងខ្លាំងពូកែម្នាក់គឺជាងត្រូវតែបើកផ្នែកធំធំប្រជុំមកជាមួយនឹងវាក៏ស្រាប់តែ សពនៅរូកគេកបារផ្សាសាទៅឲ្យនារណាមេញហើយកបារប្រាប់ឲ្យជីអាននិងនៅក្នុងផ្ទះកុំឲចាញ់ទៅណាឲ្យសោះចំណែកឯគេវិញគឺមានការងារបន្តទៅកន្លែងបនសោមហើយគេកបារប្រាំទៅជីអានថាប្រសិនបើមាននារណាមេញមកទីនេះចង់ជួបលោកពូនៅគឺគេត្រឺតែដោះប្រស្នារបស់ពូទៅពួកគេអាចជួបមកក្នុងផ្ទះបានហើយចំណ lain របស់ប្រស្នាមួយនោះគឺជាសរមជើងបន្តិចក្រោយមកក៏ស្រាប់តែមានហេតុការណ៍មេញគេកបារទៅដល់ផ្ទះរបស់ជីមែនប៉ុន្តែនៅពេលដែលគេព្យាយាមបើកទ្វារគឺគេមិនអាចចូលបាននោះទេនៅពេលដែលជីអានឃើញដូច្នោះនាងក៏ចាញ់មកហើយក៏ចាប់ផ្ដើម ប្រសស្នាទៅឲ្យបាររម្នាក់នោះប៉ុន្តែឯកតកម្នាក់នោះគឺគេបានបានឆ្លោយជាមួយនឹងនាងនោះទេហើយគេក៏បានប្រើមច្ឆបាយកោះសៅមួយនោះក៏បានចូលមកក្នុងផ្ទះបានសម្រាជសំនាងល្អនៅពីនោះក៏មានបាររម្នាក់ក៏បានចាប់ទាញខិតតកម្នាក់នោះ chainId ទៅខាងក្រៅវិញពីនោះជីអាននាងក៏បានលើកសម្លេងអ្នកទាំងពីរអ្នកវីនេះក៏បានធ្វើនាងភ័យខ្លាចយ៉ាងខ្លាំងបន្តក្រោយមកបាររម្នាក់នោះគេក៏បានចូលមកក្នុងផ្ទះហើយក៏បានឆ្លើយនៅប្រស្នារបស់ជីអានថាជាស្រោមជើងគេប្រាប់ថាគេគឺជាមិត្តភ័ក្តិរបស់នាងមកទីនេះគឺដើម្បីការពីក្រោយមកបាររម្នាក់នោះគេក៏បានដឹងថាគឺមានខិតតក ដ <t> ែលទៀតគេបំរុងនឹងចូលមកក្នុងផ្ទះឬហើយគេក៏បាននាំជីអានចូលទៅក្នុងបន្ទប់ដើម្បីឲ្យនាងពួនចំណែកគេវិញចេញទៅខាងក្រៅដើម្បីប្រយោជន៍ជាមួយនឹងកសិកម្មម្នាក់នោះពេលនោះជីអាននាងក៏បានលឺសំឡេងអ្នកទាំងពីរអ្នកវិគ្នានៅពេលដែលនាងបានធ្វើចេញមកក៏បានខេញថាក្រុមកសិកម្មម្នាក់នោះគេបានសម្លាប់មឹកពូរបស់នាងបានស្លាប់បាត់ទៅហើយនៅពេលដែលជីអានឃើញដូច្នេះក៏បានធ្វើនាងភ័យខ្លាចយ៉ាងខ្លាំងបន្តក្រោយមកកសិកម្មទាំងពីរអ្នកនោះក៏ចាប់ដើមចូលទៅក្នុងបន្ទប់របស់នាងប៉ុន្តែទោះបីជាពួកគេខំព្យាយ បានសង្ស័យនៅមាត់បង្អួចហើយគេក៏បានដើរទៅមើលបន្ទាប់មកគេក៏បានឃើញថាជីអានកំពុងតែពួននៅទីនោះពិតប្រាកដមែនហើយនាងក៏ពោតទៅតោងជាមួយនឹងសយោទឹករៀបនឹងធ្លាក់ទៅខាងក្រៅទោះបីជានៅពេលនេះលីសុងគេខំជាយាមលងលោមនាងយ៉ាងណាក៏ដោយដើម្បីឲ្យនាងឡើងមកខាងលើវិញប៉ុន្តែជីអាននេះក៏នៅតែមិនប្រមហើយនាងក៏បានប្រលែងដៃក៏បានធ្វើនាងធ្លាក់ចុះទៅខាងក្រៅបាត់ទៅប៉ុន្តែសំណាងល្អនៅពេលនោះនាងក៏បានធ្លាក់នៅលើសាឡុងព្រោះហើយនាងក៏ក្រោកឡើងរត់ចុះចុះយ៉ាង២ទីនោះភ្លាមៗតែម្ដងនៅពេលដែលនាងរត់តាមផ្លូវនាងក៏ត្រូវបានឡានមួយគ្រឿងបុកទៅលើនាង ហើយមានរបួសយ៉ាងធ្ងន់នៅពេលដែលលីសុងខេនេះឆ្នេះគឺគេមិនហ៊ានទៅជិតនោះទេរួចហើយពួកគេក៏បានចាក់ចេញយ៉ាងពីទីនោះអស់ទៅបន្តមកជាអានក៏ត្រូវបានបញ្ជូនទៅកាន់មន្ត្រីពេទ្យនៅពេលដែលនាងដឹងខ្លួនឡើងវិញនាងក៏បានលឺប៉ូលីសចំនួន2នាក់បាននិយាយថាឪពុកម្ដាយរបស់នាងគឺត្រូវបានស្លាប់បាត់ទៅហើយនៅកន្លែងបនសពលោកយាយរបស់នាងចំណែកជាអាននេះប្រហែលជានាងដឹងអំពីបរិមានមួយនេះហើយទៅពងនាងទៅកន្លែងពិធីបនសពមិននោះទៅបណ្ដាលឲ្យនាងមានគ្រោះថ្នាក់ កបាលបានពំដែមួយខាំងមកលើខ្លួនរបស់នាងហើយដែលមកហាននោះគឺជាដៃរបស់មិត្តភក្តិរបស់ជីម៉ែនដែលគេបានមកជួយនាងការពិរឹកមាញ់នៅពេលដែលជីអានឃើញដូច្នោះក៏បានធ្វើនាងភ័យខ្លាចយ៉ាងខ្លាំងហើយនាងក៏បានដឹងខ្លួនឡើងវិញចំណែកអលីសុងជាមួយនឹងកូនចៅរបស់គេក៏ចាប់បានចូលទៅក្នុងបន្ទិពីដើម្បីសម្រាប់នាងនៅទីនោះតែម្ដងប៉ុន្តែនៅពេលនោះជីអាននាងក៏បានដឹងខ្លួនមុនហើយនាងក៏បានរត់ចាកចេញពីបន្ទោរត់ទៅកាន់ខាងក្រៅដើម្បីរកកន្លែងសវត្ថភាពមើលទៅជីអាននៅពេលនោះនាងត្រឹមតែយក7ឆ្នាំតែប៉ុណ្ណោះគនេះបានឆ្លងការរឿងជាច្រើនដែលគួរឲ្យខ្លាច បន្ទាប់មកនាងថែមទាំងត្រូវបានក្រុមគិតតកោតាមសំណុំនិងទៀផងបន្ទាប់មកជាអានក៏បានចូលទៅកាន់បន្ទប់ដាក់សាកសពហើយនាងក៏បានទៀងទូមួយចេញមកពេលនោះនាងក៏បានមើលទៅមុខសាកសពដែលនាងកំពុងតែពួនជាមួយនៅហើយក៏បានឃើញថាសាកសពមួយនោះគឺជាមរណាយរបស់នាងនៅពេលដែលជាអានឃើញដូច្នោះក៏បានធ្វើនាងពិតជាឆេចាប់យ៉ាងខ្លាំងហើយនាងក៏បានដេញទៅទីនោះអោបមរណាយរបស់នាងតែម្ដងបន្ទាប់មកគិតតកោទាំងពីរអ្នកនោះក៏បានចូលមកដល់បន្ទប់កន្លែងដាក់សាកសពដូចគ្នាគេបានរំងើបនឹងបើកទូដែលជាអានកំពុងតែពួននោះចេញមកក៏ស្រាប់តែគិតតកោអ្នកនោះក៏បានខេញគ្នារបស់គេដែរមក bekang kraoy pontai ka pattai khnie robas <coughs> ke nau ke truer ban chimen samlap a slap bat tae hai ruoy ha chimen ke ke ban chol mok ke ban samlap khetakom neak nau oy slap bat tae botta mong chimen ke ban baok tou cheing mok ha ke ban khoeng ji an neu knong nau ruoy ha ke ke ban yok nieng cheing mok khang krau veng neu pe da chimen khoeng ji an kompong tae deik op sa samrae robas khluon yang dochnae ke ban thveu ai ke pat cheu chhap yang khlang ha ke ke ban srey botta tae oy khluon aing tha ko prota ke teu thveu ai neak ta okhnie truer ban bat bang chivut yang dochnae chap tang pe pe neu mok chimen ko chap dam yok ji an មករស់នៅជាមួយមរិយាក្រៃមកនេះក៏ចាប់ផ្ដើមកែនៅជំងឺដែលនាងមិនអាចនិយាយឲ្យបាននៅពេលដែលជីមែនខេនដូច្នោះគេក៏បានយកនាងទៅរស់នៅផ្ទះរបស់គេនៅក្នុងភូមិដាច់ស្រយាលមួយនៅពេលដែលដល់ទៅក្នុងផ្ទះជីអិនហៀងក៏បានរអិលច្រងដួលជីមែនខេនដូច្នោះក៏បានប្រាប់ទៅនាងថាគឺនាងត្រូវតែក្រោកឈរដោយខ្លួនឯងក៏ប្រូតតែគេគឺមិនមែនជាឪពុកម្ដាយរបស់នាងចាំជួយនាងគ្រប់ពេលនោះទេជីមែនធ្វើបែបនេះគឺដើម្បីឲ្យក្មួយស្រីរបស់គេមានភាពរងមមនៅថ្ងៃຫນຶ່ງមួយដែលន ទាំងអនងមកជាអានគីនីងដេកមិនដាល់លក់ស្រុលនោះទេនៅពេលដែលពូរបស់នាងឃើញដូច្នេះក៏បានយកនាងទៅកាន់មន្ទីរពេទ្យពូពេទ្យក៏បានប្រាប់ទៅគេវិញថាជាអាននេះគឺមានជំងឺផ្លូវអារម្មណ៍ក៏ព្រោះតែនាងបានបាត់បង់ឪពុកម្ដាយនៅក្នុងពេលតែមួយធ្វើឲ្យនាងដាច់សរសៃឈាមនៅក្នុងខួរក្បាលហើយណាមួយនាងមានវិបត្តិផ្លូវចិត្តទៀតផងនោះទើបបានដាល់ឲ្យនាងមិនអាចនិយាយអ្វីបានយ៉ាងដូច្នេះហើយដើម្បីព្យាបាលនឹងជំងឺមួយនេះគឺមានតែរងចាំពេលវេលាដែលជាសះស្បើយដល់ខ្លួនឯងតែប៉ុណ្ណោះនៅពេលដែលជាមែនគេលើកដូច្នេះហើយក៏បានធ្វើឲ្យគេខឹងនឹងខ្លួនឯងយ៉ាងខ្លាំង ហើយគេក៏បានចេញមកខាងក្រៅតែកំ ple ងទៅលើមុខរបស់គេជាច្រើនដៃផងដែរមិនតែប៉ុណ្ណោះគេថែមទាំងស្ដីបន្ទោសតើឲ្យខ្លួនឯងក៏ព្រោះតែវត្តមានរបស់គេត្រឡប់មកវិញទៅធ្វើឲ្យគ្រួសាររបស់គេត្រូវបាត់បង់សមាជិកទាំងអស់យ៉ាងដូចនេះនៅថ្ងៃមួយអ្នកគ្រូនៅក្នុងសាលាក៏បានហៅជីមែនទៅពិភាក្សាគ្នាអ្នកគ្រូបងរៀងក៏បានប្រាប់ថាការសិក្សារបស់ជីអានគេនេះມັນមានខលប៉ះពាល់អ្វីនៅទីប៉ុន្តែដោយសារតែនាងមិនឯងនាយស្រីប้านដូច្នេះក៏បានធ្វើឲ្យមករួមធ្នាក់របស់ន ລາກໍស្រាប់តែនាងបានឮមិត្តភ័ក្តិរបស់នាងបាននិយាយថាឪពុករបស់នាងគឺជាអ្នកສໍາລັບໝາຍរបស់នាងក្រៅពីដែលគាត់ສໍາລັບຮຸ່ງគឺគាត់ລົງទៅលើອາគារໂລຕະម្លាក់ຄົນຈໍຫມອກໄດ້ສໍາລັບຄົນໃນເພດດາຈີອານລືໂດຍຊ្នេះກໍບານຖ່ວຍនាងຕົບອໍຣົມຂອງຄົນອ້າຍມັນບານហើយនាងກໍບານຍົກກະອ້າຍຫມອກໄວ້ຕໍ່ເລື ơ ເສື້ອມະນແດນນຸກະມາດາລ້ໃຫ້ມີລະບຸຢ່າງຖງົນថ្ងៃຫນຶ່ງໃນເພດດາຈີອານຈັ່ງໄປຮຽນກໍສອບຕາມເມດກໍບ យើងមកទទួលនាងនោះទេបន្តមកជីអាននាងក៏បានដើរត្រឡប់មកផ្ទះវិញនៅក្រោមដំណក់ទឹកភ្លៀងក៏ស្រាប់តែជីមែនគេក៏បានជីឡានមកពីខាងក្រៅហើយក៏បានហៅនាងឡើងលើឡានដើម្បីត្រឡប់ទៅផ្ទះប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយជីអានក៏នាងនៅតែមិនព្រមទៅជាមួយនឹងគេនៅពេលដែលជីមែនឃើញដូច្នេះគេគេមិនអាចធ្វើអ្វីបានហើយគេក៏បានបើកឡានរបស់គេត្រឡប់ទៅផ្ទះមុនបាត់ទៅជັບថំពីពេលនោះមកជីមែនគេក៏ខំជៀមរកមកជួបបាយបាយណាដែលបានបង្កើតទំនាក់ទំនងជាមួយនឹងជីអ ឯប៉ុន្តែមើលតែជីអានគឺនាងដូចជាមិនខ្វល់ជាមួយនឹងគេនោះទេមិនតែប៉ុណ្ណោះនៅពេលដែលអ្នកតាំងពីអ្នកញ៉ាំបាយគឺញ៉ាំផ្សេងគ្នាពេលខ្លះជីអានអង្គុយមើលទៅទទួលតែម្នាក់ឯងមើលទៅនាងគឺពិតជាគូឯអណិតយ៉ាងខ្លាំងនៅថ្ងៃម្តောនៅពេលដែលជីអាននឹងចេញទៅរៀននាងក្បាត់សរសៃក្រដាសមួយបិទនៅលើទូតកនៅលើក្រដាសនោះបានសរសេរថាគឺនាងចង់បានម៉ែដើម្បីវះកំពួរជីម៉ែនឃើញដូច្នេះគេក្បាត់ຕົកលុយនៅលើទូតកមួយនោះដើម្បីឲ្យនាងយកវាទៅទៅពេញមួយថ្ងៃទៅ loy ney ti nou damai oi nieng te teing vea chap tang pi pe nou mong ne tang pi ne ko chap dam min te ne tom nang yang do chnae ah mo riya thom ko srap te ne tngai mo chi an nieng ko trau ban mot phe robah nieng yok nieng da chot te khnom khliang muoy ne knong sala hai pou ke ke ban cha sao ne khang krai nou pe da chi an chob ne knong nou nieng ko ban angkoi tang pi pruk roho da yom ke nieng ban ba rok mo chob ba damai cha chaeng am pi banto muoy nou nou tey noi yop lang ko srap te chi an ko ban khoen cha chok muoy kbal ban puom dai do chi leuk mun mok rok nieng mdang tey pe da chi an khoen do chnae ko ban thveu nieng phai klae yang ខាងហើយនាងក៏បានគោះទ្វារដើម្បីសុំចំណួយឬហើយនាងក៏បានខំព្យាយាមហៅឈ្មោះរបស់ជីមែនយ៉ាងខ្លាំងផងដែរពេលនោះទ្វារក៏បានបើកមកហើយនាងក៏បានឃើញថាលោកពូរបស់នាងនៅចំពោះនឹងមកហើយនាងក៏បានរត់ទៅអោបគេហើយຖາມទាំងស្ដីបន្តុះតើជីមែនថាហេតុអ្វីក៏គេមកយឺតយ៉ាងដូច្នែបន្តមកនាងក៏បានបញ្ចេញកំហឹងរបស់នាងដែលនាងខំលាក់តក់អររីអាពេលជាយូរតើកាន់ជីមែនធ្វើឲ្យនាងអននិយាយវិញបាននៅពេលដែលជីមែនឃើញដូច្នីគឺគេមានតែសុំតោសទៅកាន់នាងតែ ជាអានក៏បានធ្វើសាច់អង្កអាខ្មួយស្រីរបស់គេញ៉ាំហើយវាក៏ជាមុខមហោបដំងដែលពួកគេតាំងពីអ្នកបានជួបគ្នាផងដែរដូច្នេះនៅពេលនេះជាអានអ្នកបានព្យាបាលមុខរបួសរបស់នាងដែលនាងបានខំលះតោកអររយៈ២ជាច្រើនឆ្នាំបានហើយហើយចាប់ពីពេលនេះទៅនាងក៏ចាប់បានរស់នៅជាមួយនឹងលោកពូរបស់ខ្លួនដោយភាពสบายរីករាយត្រឡប់មកកាន់បច្ចុប្បន្នកាលវិញអ្នកគ្រូភាសាជិនដែលជាស៊ូមីននេះនាងខំព្យាយាមសុំជាអានចូលទៅក្នុងផ្ទះជាអានក៏បានប្រាប់ទៅស៊ូមីនថាពូរបស់នាងគឺនៅផ្ទះនោះទេឲ្យស៊ូមីនត្រອບទៅវិញទៅក៏ស្រាប់តែស៊ូមីន មិននេះក៏បាននិយាយជាភាសាជិនអំពីព័ត៌មានរបស់នាងមិនតែប៉ុណ្ណោះនាងក៏បាននិយាយថាជីម៉ែនគឺតែងតែសរសើរនាងថាស្អាតហើយထាំតែងឆ្លាតទីផងនៅពេលដែលជីអានលើដូច្នោះនាងក៏បានដឹងថាអ្នកគ្រូអ្នកនេះគឺមិនមែនជាមនុស្សល្អនោះទេក៏ព្រោះតែជីអានក៏ជាភាសាជិនបន្តិចបន្តួចផងដែរហើយណាមួយពីមុនមកពូរបស់នាងគឺមិនដែលនិយាយបែបនេះជាមួយនឹងនាងនោះទេនៅពេលដែលមានហេតុលើដូច្នោះនាងក៏បានដឹងថាគឺនាងមិនអាចចូលទៅក្នុងផ្ទះរបស់ជីម៉ែនបាននោះទេឬហើយនាងក៏បានទុកកំភ្លឹងរបស់នាងចូលទៅក្នុងកាបូបវិញហើយចាក់ចែងអំពីទីនោះបាត់ទៅ បតាមមកបិជាងគេក៏ចាប់បានចូលទៅគណៈន័យរបស់ G-Man ហើយគេក៏បានឃើញថាសមាជិកនៅក្នុងក្រុមមួយនេះគឺមានលេខកូដផ្សេងផ្សេងគ្នាប្រសិនបើអ្នកណាគេចូលជាសមាជិកនៅក្នុងក្រុមមួយនេះគឺពួកគេមានសិទ្ធិទិញតំណែងដែរពួកគេបានលក់ហើយចំណែកឯលេខកូដសម្រាប់សមាជិកទាំងអស់គ្នាគឺវាមានចំនួន4ពណ៌ពណ៌ក្រហមគឺសម្រាប់ភេទកោសីក្នុងអាជីពគឺពួកគេអាចទិញកំភ្លើងក្របបែកជាមួយនឹងឆ្នាំពលបានលេខកូដពណ៌ស្វាយគឺពួកគេអាច Hack ចូលប្រព័ន្ធគណៈន័យ IT និងទាំងយកតំណែងរបស់អ្នកណាម្នាក់ដែរ សម្រាប់ក្រុមដែលសំអាតសកសោមពួកគេអាចទិញរបោះរបងគ្រឿងសំអាតសកសោមដែលពួកគេចង់បានមិនតែប៉ុណ្ណោះគឺពួកគេអាយរត់ឯកសារគេចផុសអំពីច្បាប់ទៀតផងហើយអ្វីដែលពិសេសជាងគេនោះគឺកូតពណ៌បៃតងក៏ប្រូតតែលេខកូតមួយនេះគឺសមាជិកនៅក្នុងក្រុមទាំងអស់គឺពួកគេមិនមែនសិទ្ធសម្លាប់អ្នកដែលមានកូតពណ៌បៃតងនោះទេប្រសិនបើអ្នកដែលមានកូតពណ៌បៃតងនេះត្រូវការចំណួយអ្នកទាំងអស់គ្នាត្រូវតែយកអាយុជីវិតរបស់ពួកគេមកការពារអ្នកដែលមានកូតពណ៌បៃតងហើយចំណែកអ្នកដែលមានកូតពណ៌បៃតងនេះគឺមានតែពីរអ្នកតែ អ្នកត្រពេរអ្នកទាំងពីរឆែករួចក៏ស្រាប់តែនៅខាងក្រៅពួកគេក៏បានលើកសម្លេចបងផ្ទុមួយយ៉ាងខ្លាំងអ្នកទាំងពីរនោះគឺស្មានតែផ្ទះរបស់គេត្រូវបានរលំបន្ទ َيْ ក្រោយមកពួកគេក៏បានឃើញត្រូនមួយបំពាក់ជាមួយនឹងកំព្លើងក៏ពោលថាសម្ដៅបํารងនឹងសំណាមអ្នកទាំងពីរនៅពេលដែលបិជាចុងឃើញដូច្នោះគេក៏បានយកទូរស័ព្ទជញមកដើម្បីប្រដង្ប៉ូលីប៉ុន្តែក្រុមគិតតកម្មអ្នកនៅគេក៏បានកាត់បាច់ប្រព័ន្ធសេវានៅតំបន់មួយនោះទាំងអោចំណែកត្រូននោះវិញក៏ចាប់ដើមវិប្រហាទៅកាន់អ្នកទាំងពីរសម្ណាំងល្អទ្វេកញ្ចប់ផ្ទះរបស់ជាអានគឺក្រកកំព្លើងមិនអាចបាំងធ្លុះនោះទេនៅពេលដែលអ្នកបញ្ជាត្រូនឃើញ ឆ្នាំគេក៏បានបាញ់ក្របបៃទៅជាប់នឹងកញ្ចក់ឬហើយក្របបៃមួយនោះវាក៏បានផ្ទុះឡើងក៏បានធ្វើឲ្យកញ្ចក់កាពេលមួយនោះมันអាចត្រាំទៅបានហើយវាក៏បានបែកខ្ទេចអស់ទៅនៅពេលដែលជីអានជាមួយនឹងប៊ីចុងឃើញដូចឆ្នាំពួកគេក៏ចាប់ដ ाम រត់ពូននៅក្នុងផ្ទះដើម្បីគេចអំពីត្រោមួយនោះក៏គំ pon តែវាប្រហាបំរុងនឹងសម្លាប់ទៅលើពួកគេអ្នកតាំងពីនេះក៏បានបបែកគ្នាប៊ីចុងគេក៏បានចូលទៅបន្ទប់របស់ជីនមីនហើយគេក៏បានឃើញទូដាក់មួយក៏បានចូលទៅពូននៅក្នុងនោះចំណែកត្រូនវិញវាក៏បានចូលទៅ តែមួយទៅទៅដៃមួយនោះគេក្រគំភ្លើងមិនអាចបាញ់ทะลุនោះទេបើតិចក្រោយមកត្រូនមួយនោះវាក៏បានបាញ់ក្របបាយទៅជាប់ទ្វាររបស់ទូដៃនៅពេលដែលក្របបាយមួយនោះទូក៏បានធ្វើឲ្យទូដៃវារបស់ចេញមកធ្វើឲ្យបិចុងនៅពេលនេះគេពិតជាផៃខ្លាចយ៉ាងខ្លាំងបើតិចក្រោយមកជីអាននាងក៏បានចេញមកនៅក្នុងដៃរបស់នាងគឺមានចំពីមកៅស៊ូមួយហើយនាងក៏បានបាញ់ទៅលើត្រូនមួយនោះឲ្យវាលេងដំណើរការហើយនាងក៏បានយកកៅអីវាទៅលើវារស់ដល់ផ្ទែងនិយាយកាន់មកបរិយមអ្នក ដែលមកសំឡាប់ជីអានក៏ព្រោះតែក្រុមតាំងពីនេះគឺបានទិញកំភ្លើងអំពីជីម៉ែនព្រោះតែនៅពេលនេះគេក៏បានដឹងថាជីម៉ែនបានឆ្លាប់បាត់ទៅហើយដូច្នេះគឺពួកគេចង់ចូលទៅកន្លែងនោះដើម្បីសំឡាប់ជីអាននិងផ្លន់យកកំភ្លើងទាំងអស់នោះតែម្ដងនិយាយទៅពីអតីតកាលវិញនៅពេលដែលជីអាននេះមានអាយុ17ឆ្នាំជីម៉ែនក៏បានហៅមិត្តភក្តិរបស់គេដែលជាប៉ាស៊ីននេះមកជួយជុលផ្ទះរួចហៅជីម៉ែនក៏បាននាំក្មួយរបស់គេទៅរស់នៅខាងក្រៅរយៈពេល2សប្ដាហ៍ឪរបស់ជីអានក៏បានប្រាប់នាង វិញងឆ្ងោចយ៉ាងខ្លាំងបន្តមកអ្នកតាំងពីណែក៏បានទៅលើភ្នំក៏ស្រាប់តែជើងរបស់ជីមែនក៏បានរងរបួសលើឆ្នាច់ជីអានក៏បានគ្រើពូរបស់ខ្លួនចូលទៅខាងរំភ្នំមួយដែលមិនសម្រាកនៅទីនោះណាមួយនៅក្នុងប្រិយណែពេលនេះគឺមិនមានសេវាដូច្នេះគានេះមិនអាចស្វ័យរកចំណួយបាននោះទេចំណែកជីមែនវិញក្រោយពេលដែលគេរងរបួសក៏បានធ្វើគេចាប់ដ้ามឡើងកម្ដៅយ៉ាងខ្លាំងធ្វើរឿងកាយរបស់គេនៅពេលនេះគឺមិនមានកម្លាំងកំហែងនោះទេពេលនោះជីអានក៏បានចូលទៅលោកពូរបស់ខ្លួន គេមកសម្រាប់នៅលើភ្នំនេះទៅវិញបន្តមកជិះម៉ែនគេក៏បានយកផាន់ទីមួយចេញទៅហៅបាររបស់គេប្រកល់ទៅឲ្យជីអានហើយបាននិយាយថានៅឆ្ងាយពីនេះប្រហែលជា5 6គីឡូម៉ែត្រគឺនៅទីនោះមានទូរប្រាក់មួយគឺនាងអាចទៅទីនោះដើម្បីតាក់តងស្វែងរកជំនួយបានបន្តមកជិះម៉ែនក៏បានអាចចំពីមការស៊ូមួយទៅកាន់នាងហើយបាននិយាយថានៅក្នុងប្រៃនេះគឺមានសាខាចរានាដូច្នេះគឺនាងយកវាទៅដើម្បីការពីខ្លួនដំបូងឡើយជីអានគឺនាងដូចជាមិនចង់យកចំពីមការស៊ូមួយនោះនោះទេប៉ុតតែនៅពេលដែលនាងកើតមួយសន្ទុះនាងក៏បានយល់ព្រមមិនតែប៉ុណ្ណោះ ជីម៉ែនគេក៏បាននិយាយថាប្រសិនបាននាងជួបនៅឧបសាអវ័យគឺឲ្យនាងស្រែកហៅឈ្មោះរបស់គេចំនួន3ដងនៅពេលដែលទៅទីនោះជួយនាងជាមិនខានក្រោយពេលដែលជីអានចាក់ចញអំពីទីនោះជីម៉ែនគេក៏បានយកទូរស័ព្ទនៅក្នុងហោប៉ៅរបស់គេចេញមកហើយក៏បានខលទៅប៉ាស៊ីនដែលគេបាននិយាយថាមើលទៅឆ្នាំរបស់ឯងពិតជាមានប្រសិទ្ធភាពមែនការប្រតិកម្មឆេញរបស់ជីម៉ែននេះគឺគ្រាន់តែជាការធ្វើតេស្តទៅលើក្មួយស្រីរបស់ខ្លួនតែប៉ុណ្ណោះដែលគេចង់ដឹងថាតើក្មួយស្រីរបស់គេមានភាពក្លាហានប៉ុណ្ណាបន្ទាប់ នាងចំណែកអាចារ្យអានវិញនាងក៏បានទៅដល់កន្លែងរបស់លោកពូនាងបានប្រាប់នៅពេលដែលនាងបើទ្វីចេញមកក៏បានធ្វើនាងភញបាល់យ៉ាងខ្លាំងក៏ប្រទះតែនាងឃើញថានៅក្នុងផ្ទះមួយនោះគឺសត្វចចកគឺវាកំពុងតែហាយសាច់ចៃគ្នាស៊ីនៅពេលដែលចេអានឃើញដូច្នេះក៏បានធ្វើឲ្យនាងខ្លាចហើយក៏បានលើករឿងរ៉ាវដែលកើតឡើងកាលពីគ្មានចំពោះនាងក៏ស្រាប់តែមានចចកមួយក្បាលក៏បានដើរសំដៅមករកនាងបើតែក្រោយមកឆ្កែចចកទាំងអស់វាក៏ចាប់ដើមលอมព ò ទៅលើចេអាននៅពេលដែលច តើវាដូចជាមិនឈឺនោះទេពេលនោះក៏មានចចកមួយក្បាលវាក៏បានសម្ដៅមកខាំជើងរបស់នាងនៅពេលដែលជីអានឃើញដូច្នេះនាងក៏បានស្រវេះស្រវាយយកដុំថ្មមកបានហើយនាងក៏បានវាទៅលើចចកមួយក្បាលនោះក៏បានធ្វើវារត់ចេញតបទៅបន្ទាប់មកជីអានក៏បាននឹងខេសម្ដីលោកពូរបស់ខ្លួនដែលធ្លាប់ប្រាប់នាងថានៅពេលដែលនាងមានឧបសគ្គគឺនាងត្រូវតែបើកភ្នែកធំធំដើម្បីប្រឈមជាមួយនឹងវារួចហើយជីអាននាងក៏បានកាន់ចម្ពីងរបស់នាងទាញបាញ់ទៅលើសត្វចចកមួយក្បាលក៏បានធ្វើឲ បានឃើញថាចចកកម្ពុងតាវីប្រហាទៅលឺជីអាននៅពេលនោះគេក៏បានយកកំភ្លើងបាញ់មកគំរាមក៏បានធ្វើសັດចចកទាំងអស់នោះវិលរត់ចាក់ចេញទៅអស់ទៅបើតោះមកអ្នកទាំងពីរនេះក៏បានត្រឡប់មកវិញនៅពេលនេះជីអានខឹងជាមួយនឹងលោកពូរបស់ខ្លួនឯងយ៉ាងខ្លាំងក៏ព្រោះតែនាងគិតថាហេតុវិកេមានកំភ្លើងមិនប្រគល់ឲ្យនាងបែរជាប្រគល់ជំពីមទៅវិញណាមួយជីអាននេះក៏បានសង្ស័យថាមើលទៅពូរបស់ខ្លួននេះគឺដូចជាកំពុងតែធ្វើពុតជាឈឺក៏ព្រោះតែមើលទៅគេនៅ ចាប់បានត្រឡប់មកផ្ទះវិញនៅថ្ងៃម្តំមអ្នកទាំងពីរអ្នកក៏បានហាត់សោមជាមែនហាត់សោមបាញ់កំភ្លើងចំណែកជាអានវិញនាងសោមបាញ់ជំភៀមប៉ុន្តែមើលទៅកម្លាំងរបស់នាងនោះក៏ដូចជាមិនគ្រប់គ្រាន់សម្រាប់អាយនាងបាញ់ប umbai ដក1បាននោះទីនៅពេលដែលជាមែនឃើញដូច្នេះគេក៏ទៅក្មួយស្រីរបស់ខ្លួនខាតើនាងចង់ចេះបាញ់កំភ្លើងដែរឬទេឬហើយគេក៏ចាប់បានបង្ខំនាងអំពីរបៀបដោះកំភ្លើងនិងផ្គុំចូលគ្នាវិញនិយាយកាន់មកពេលបច្ចុប្បន្នក្រៅពេលដែលជាអាននៅបផ្លែងត្រុតមួយនោះរួចនេះក៏បានស្រ័យហើយបិចង់ឲ្យគេមានស្មារតីឡើងវិញបើទោះមកអ្នកទាំងពីរអ្នកក៏បានយកទឿដែលបានដាក់ នៅទ្វាជាខាលដើម្បីចេញទៅខាងក្រៅពេលនោះក៏ស្រាប់តែពួកគេក៏បានឃើញត្រូនមួយទៀតបងហាងខ្លួនចេញមកហើយក៏បានបាញ់ទៅលើពួកគេប៉ុន្តែដោយសារតែទ្វាមួយនោះគឺជាទ្វាដែលការិបិ្របគឺមិនអាចធ្វើអ្វីទៅលើអ្នកទាំងពីរបាននោះទេពេលនោះត្រូនវិញក៏បានបាញ់ក្របបាយមួយចេញមកហើយចាប់នៅលើទ្វាមួយនោះនៅពេលដែលក្របបាយមួយនោះវាផ្ទុះក៏បានធ្វើអ្នកទាំងពីរខ្ទាតចេញទៅខាងក្រៅក៏បានធ្វើពួកគេជាចាប់យ៉ាងខ្លាំងបន្ទាប់មកត្រូននោះវិញក៏បានសម្ដៅមកលើអ្នកទាំងពីរហើយបម្រុងនឹងបាញ់សំឡាមក៏ស្រាប់តែសុមមីនីក៏បានយកកំភ្លើងចេញមកបាញ់ប្រាច់ប្រព័ន្ធនៅទីនោះទាំងអោក៏បានធ្វើឲ្យ លោកដំណើរការ Havie ក៏បានធ្លាក់នៅចំពោះមុខរបស់ GN កាបតីក្រៅពេលដែលសូមមាននឹងចាក់ចាញ់អំពីទីនោះគឺនឹងមិនតាន់ទៅណាឆ្ងាយនោះទេក៏ប្រុសទៅនឹងដឹងថានៅពេលនេះ GN នឹងក៏ពុះតែមានគ្រោះថ្នាក់ដូច្នេះគឺនឹងនៅខាងក្រៅដើម្បីរងចាំមើលបន្ទាប់មកសូមមានក៏បានទៅផ្ទះរបស់ GN ម្ដងទៀតហើយក៏បានវាប្រហារទៅលើ B Chong ឬហើយនឹងក៏បាន scan ទៅលើដៃរបស់ B Chong ក៏បានឃើញថា error នៅពេលដែលនឹងឃើញដូចនោះនឹងក៏បានយកថ្នាំចិញ្ចមកចាក់ទៅលើ B Chong ក៏បានធ្វើឲ្យគេសន្លប់បាត់ទៅក៏ស្រាប់តែនៅពេលនោះ GN នឹងក៏បានច ហើយនាងក៏បានបាញ់ទៅលើស៊ូមីនប៉ុន្តែនាងក៏កេចតន់នោះអ្នកតាំងពីអ្នកក្បាប់ប្រយុទ្ធគ្នានៅទីនោះប៉ុន្តែមកដល់ជីអានគឺមិនមែនជាដៃគូរបស់ស៊ូមីននោះទេបន្ទាប់មកស៊ូមីននាងក៏បាន scan ទៅលើដៃរបស់ជីអានហើយក៏បានឃើញថាគឺមានកូតពណ៌បៃតងនាងក៏បានដឹងថាជីអានគឺជាមនុស្សពិសេសដែលនាងត្រូវមកការពារក៏ស្រាប់តែមន្តីក្រោយមកក៏មានក្រកំភ្លើងហោះចូលមកក្នុងផ្ទះរបស់ពួកគេនៅពេលដែលស៊ូមីនឃើញដូច្នេះនាងក៏បានថាជីអានឲ្យខ្ទៀវទៅម្ខាងដើម្បីកេចអំពីក្រកំភ្លើងមួយ នឹងការពីភ្នាក់ទី1ឬហាក់គេក៏បានឃើញថានៅក្នុងផ្ទះរបស់ជីអាននៅពេលនេះគឺដូចជាមាននារីម្នាក់បានមកការពីនាងទៀតផងពេលនោះសមមេនក៏បាននិយាយថាការបទៅគឺនឹងទទួលបញ្ជាមកទីនេះដើម្បីការពីជីអានក៏ព្រោះតែជីអាននេះមានកូតមួយបានមកបកនៅក្នុងដៃរបស់នាងហើយកូតមួយនោះគឺជាកូតសមាជិកក្រុមហ៊ុន Moldham ប្រសិនបាននារីគេមានកូតពណ៌បៃតងគឺពួកនាងមានភារកិច្ចមកការពីអ្នកនោះមិនតែប៉ុណ្ណោះអ្នកដែលមានកូតមួយនេះនៅពេលដែលហើយឈ្មោះរបស់ជីមានចំនួន3ដងនោះសមាជិកទាំងអស់គ្នានឹងប្រមូលផ្តុំមកការពីជាមិនខានហើយ មកកាលពី3ឆ្នាំមុនជីអាននេះក៏ធ្លាប់ហើយឈ្មោះពូរបស់នាងចំនួន3ដងផងដែរធ្វើឲ្យអ្នកដែលធ្លាប់ធ្វើបាបទៅលើនាងនោះពួកគេក៏ចាប់បានមានផលវិបាកហើយនៅក្នុងចំណោមអ្នកទាំងអស់នោះគឺមានដូចជាអ្នកដែលធ្លាប់ធ្វើបាបនាងកាលពីក្មេងពួកគេត្រូវបានដូរសាលាអ្នកដែលបានយកនាងទៅឃុំនៅក្នុងបន្ទប់ក្រោមដីពួកគេក៏ត្រូវបានដេញចេញចំណែកលោកគ្រូម្នាក់ដែលធ្វើបាបទៅលើនាងគេក៏បានជົບក្នុងគ្រោះថ្នាក់ចរាចរណ៍រីឯក្រុមគិតកោរបស់លោកគឹមនេះវិញនៅពេលនេះពួកគេក៏បានទៅដល់ទីនោះ ជាមិនពិបាកនោះទេក៏ប្រតัยជីអាននឹងត្រឹមតែជាគំញស្រីម្នាក់តែប៉ុណ្ណោះបន្តមកជីអាននេះម្បងនឹងចាក់ចៀនអំពីទីណូប៉ុន្តែនាងក៏ត្រូវបានលីសុងបាញ់ទៅលើនាងនៅពេលដែលស៊ូមីនឃើញដូច្នោះក៏បានប្រាប់តើជីអានឲ្យនាងនៅឲ្យស្ងៀមឬហើយនាងក៏បានបោះក្របបាយផ្សែងមួយចਿੰញមកបន្តមកលីសុងក៏បានបញ្ជាឲ្យអ្នកកាន់តរនចូលទៅក្នុងផ្ទះមួយណូដើម្បីបបផ្សែងចេញរួចហើយលីសុងក៏បានឃើញថាអ្នកដែលមកការពេលជីអាននេះគឺជាស៊ូមីនបន្តមកគេក៏បានបាញ់ទៅ គេក៏បានធ្លាក់ចុះទៅខាងក្រោមនៅពេលដែលស៊ូមីននឹងត្រូវរបោសនាងក៏បានរត់គេចខ្លួនហើយក៏បានយកក្រណាត់ទៅរោមរបោសរបស់នាងរួចហើយលីសុងគេក៏ចាប់បានរៀបកាទៅកាន់លោកគឹមថានៅពេលនេះនៅក្នុងផ្ទះរបស់ជីអានគឺមានហេតុការណ៍ម្នាក់ទៀតដែលគេមានកោតពណ៌ក្រហមនិងពណ៌ស្វាយនៅពេលដែលលោកគឹមលើកដូចនេះគេក៏ចាប់រမ်းបញ្ជាឲ្យកូនចៅរបស់គេទៅទីនោះដើម្បីសំឡាប់ជីអានតែម្ដងចំណែកប៊ីចុងនេះវិញគេក៏បានដឹងខ្លួនហើយក៏បានពួននៅក្នុងគៀនជិងជៀងជីអានឃើញក សោមិនក៏បានធ្វើឱ្យវាគឺទៅខាងក្រោមសាឡុងបន្ទាប់មកជាអាននេក៏បានយកអំបោះចុងប្រចូលជាមួយនឹងកញ្ចក់មើលទៅខាងក្រៅឬយើងឃើញកាលពីភាកទី1ដើម្បីស្វែងរកលំនៅនៃកគេមើលមិនឃើញ រស់ហើយនេះក៏បានលើកទើបមកខាងទីនេះដើម្បីយកកំព្លើងមួយនោះនៅពេលដែលនាងលើកសាឡុងឡើងមកក៏ស្រាប់តែឃើញថាគឺមានកំព្លើងមួយដើមយ៉ាងទំនើបនៅខាងក្រោមសាឡុងដែលជីម៉ែនគេបានទុកនៅទីនោះបន្ទាប់មកស៊ូមីននេះក៏ចាប់បានបង្រៀនជីអានឲ្យនាងជះប្រាស់កំព្លើងមួយដើមនោះរស់ហើយនេះក៏ចាប់បានដាក់ក្របឲ្យបាញ់ទៅកាន់លីសុងវិញនៅពេលដែលលីសុងឃើញដូច្នោះក៏បានធ្វើគេភញ៉ប៉ាល់យ៉ាងខ្លាំងចំណែកជីអានវិញក្រៅពេលដែលនាងបាញ់រួចក៏បានធ្វើនាងដួលនៅទីនោះស៊ូមីនឃើញដូច្នោះក៏បានរត់ទៅលើកនាងឡើងមកហើយពួកគេក៏មិននឹកស្មានថាជីម៉ែនបានលាក់កំព្លើងមួយដើមនេះនៅ ខាងក្រុមសឡុងផងដែរបន្ទាប់មកក្រុមខេតកករបស់លោកគីងក៏បានទៅដល់ទីនោះពួកគេបំរងនឹងចេញមកសំឡាប់ទៅលើប៊ីចុងប៉ុន្តែសំឡាងលោកស៊ូមីនក៏បានឃើញតានហើយក៏បានបាញ់ទៅលើខេតកកម្នាក់នោះក៏ធ្វើឲ្យគេស្លាប់បាត់ទៅនៅពេលនេះក្រុមរបស់លោកគីងក៏ចាប់ដ้ามឡោមពອດផ្ទះរបស់ជីអាននៅពេលដែលស៊ូមីនឃើញដូចនេះក៏បានប្រាប់ឲ្យអ្នកទាំងពីរទៅខាងរបស់ជីម៉ែនដើម្បីឲ្យពួកគេពួកនៅទីនោះចំណាយនាងវិញគឺនៅពីក្រោយការពីអ្នកទាំងពីរបន្ទាប់មកពួកគេក៏បានរត់ចាក់ចាញ់អំពី អ្នកទាំងពីរកាន់ទ្វីដើរទៅខាងក្រោយរួចហើយគេក៏បានបាញ់ទៅលើអ្នកទាំងពីរជាច րան ក្រប៉ុន្តែវាមិនធ្លុះនោះទេ។នៅពេលដែលប៊ីចុងខេនដូច្នោះគេបានធ្វើគេផេខ្លាចយ៉ាងខ្លាំងស្ទើរតែបាត់បង់ស្មារតីពេលនោះជីអាននៀងក៏បានជាយមស្រាយហៅឈ្មោះរបស់គេដើម្បីឲ្យគេពង្រឹងស្មារតីឡើងវិញពេលនោះលីសុងក៏បានឃើញកបាររបស់ជីអាននៀងអឺចេញមកហើយគេបម្រុងនឹងបាញ់សម្ລັບនាងប៉ុន្តែគេមិនដឹងថានៅពេលនេះស៊ូមេនក៏កំពុងតែស្កូបទៅលើគេវិញនោះទេ។បន្ទាប់មកស៊ូមេនក៏បានបាញ់ទៅលើគេប៉ុន្តែគ្រាប់កំ pl ឹងវាក៏បានพลาดត្រូវចំអ្នកបើកឡានរបស់លីសុងក៏បានធ្វើឲ្យគេ ផ្លាប់បាត់ទៅរីឯជាអាននេះវិញនៅពេលនេះនាងក៏បានចូលទៅក្នុងកលាំងពូករបស់ខ្លួនបានសម្រេចប៉ុន្តែនាងមិនដឹងថាកន្លែងស្វត្ថិភាពនៅក្នុងកលាំងមួយនេះនៅកន្លែងណានោះទេរីឯក្រុមគិតកករទាំងអនេក៏បានទៅដល់ទីនោះហើយពួកគេក៏បានឡោមព័ទ្ធកលាំងផងដែរបន្តិចក្រោយមកជាអាននេះក៏បានទៅដល់ទីនោះហើយក៏បានប្រាប់អ្នកទាំងពីរអំពីកន្លែងស្វត្ថិភាពរីឯជាអាននេះក៏ចាប់បានចិត្តលិស្រំងាត់នៅថ្ងៃខែឆ្នាំកំណត់របស់នាងប៉ុន្តែវាមិនត្រឹមត្រូវនោះទេបធម្មនាងក៏បានជិតថ្ងៃខែឆ្នាំកំណត់របស់ជាមែនប៉ុន្តែវាក៏នៅតែមិនត្រឹមត្រូវក៏ស្របតែបន្តិចក្រោយមកជាអាននេះក៏បាននៅ នៅនឹងសម្ដីរបស់ពូរបស់ខ្លួនដែលធ្លាប់ប្រាប់នាងថាគឺឲ្យនាងចាំនូវលេខកូដសម្ងាត់នៅលើកាតរបស់នាងរួចហើយនាងក៏បានយកលេខកូដទាំងអស់នោះមកវាយហើយក៏បានឃើញថាពិតជាត្រឹមត្រូវមែនបន្ទាប់មក sensor នៅទីនោះក៏ចាប់បាន scan ទៅលើមុខរបស់ជីអានរួចហើយវាក៏បានបើកទ្វីចិញ្ចើមមកយើងអ្នកទាំងពីរចូលទៅខាងក្រៅនៅពេលដែលជីអានចូលទៅដល់ទីនោះក៏បានធ្វើនាងភញាប់អ ල් យ៉ាងខ្លាំងក៏ព្រោះតែកលលនេះគឺជាកលល mold the ham ដែលពូរបស់នាងបានគ្រប់គ្រងនៅទីនេះមិនតែប៉ុណ្ណោះនៅទីនោះក៏មានអវត្តជាចរន្តសម្រាប់ខេតតកហើយវាក៏បានដាក់ទៅតាមព័រណីមួយណាមួយផងដែរ ចំណែកអាយប៊ីចុងវិញនៅពេលដែលគេទៅដល់ទីនោះក៏ស្រាប់តែទឹកមុខរបស់គេក៏ចាប់ប្រမ်းប្រែមកជាញញឹមមើលទៅគេដូចជាមានរឿងអ្វីមួយកំពុងតែលាក់ជាមួយនឹងជីអាណនៅខាងលើនេះវិញគិតក៏ទាំងអស់គ្នាក៏បានចូលទៅក្នុងក្លាំងមួយនោះឲ្យពួកគេក៏បានបើកភ្លើងក៏ស្រាប់តែសាច់រឿងរបស់យើងកាត់ទៅកាន់ពេលអតីតកាលវិញនៅពេលមួយតឡាកាបានសູ້ទៅកាន់ជាមិនថាតើគេបានឃើញចិនចប់ចោតសម្រាប់ទៅលើជន់រងក្រោះដែរឬទេពេលនោះជាមិនគេគេមិនបាននិយាយអ្វីនោះទេក៏ស្រាប់តែធ្វើឲ្យចិន ជីមែនគឺមានអ្នកណាម៉្នាក់បានខលមកប្រាប់ជីមែនថានៅពេលនេះលីសុងកំពុងតែទៅកន្លែងបនសម្ដាយរបស់គេនៅពេលដែលជីមែនដឹងរឿងនេះភ្លាមគេកបផ្ញាសារឲ្យក្រុមការងាររបស់គេម្នាក់ដើម្បីមកជួយការពារជីអានរួចហើយនៅតាមផ្លូវគេកបជ័យមខលទៅបងប្រុសរបស់ខ្លួនប៉ុន្តែបងប្រុសរបស់គេគឺមិនបានលើកទូរស័ព្ទនោះទេនៅពេលដែលគេជីទៅដល់ផ្លូវក្រោមដីជីមែនក៏បានឃើញឡានមួយគ្រឿងបានខូចកណ្ដាលផ្លូវពេលនោះក៏មានរីម្នាក់ព្យាយាមជិះទូរស័ព្ទរបស់គេដើម្បីស្វែងរកជំនួយផងដែរនៅពេលដែល រូលហើយគេព្យាយាមថយຫຼັງរបស់គេត្រឡប់ក្រោយវិញក៏ស្រាប់តែមានឡានធំមួយគ្រឿងបានជិះមកបុកទៅលើឡានរបស់ជីមែនហើយឡានមួយនោះគឺជាឡានដឹកក្រមហេដ្ឋារចនាសម្ព័ន្ធមកសំឡាប់គេនេះឯងត្រឡប់មកកាន់ពេលបច្ចុប្បន្នកាលវិញក្រៅពេលដែលភ្លើងនៅទីនោះបានបិទសូមីននេះក៏ចាប់បានសំឡាប់ហេដ្ឋារចនាសម្ព័ន្ធទាំងអស់គ្នាម្ដងម្ដងរហូតធ្វើឲ្យលោកគីមគេដឹងអំពីកន្លែងរបស់សូមីនកំពុងតែពួនបាញ់សំឡាប់អ្នកទាំងអស់គ្នាបន្តមកលោកគីមក៏បានបាញ់ទៅទីនោះ នេះក៏ចាប់បានវាប្រហារទៅលើពួកគេម្ដងទៀតហើយຫນ້າមួយការវាប្រហារកន្លែងងើគឺជាចំណេញរបស់នាងតែម្ដងបន្ទាប់មកនាងក៏ចាប់បានสําหรับក្រុមកិតតកទាំងអស់នោះឲ្យស្លាប់ម្ដងម្នាក់ម្ដងម្នាក់នៅពេលដែលលោកគឹមឃើញដូចឆ្នាំគេក៏បានមកជាអាគុណចៃរបស់គេបាញ់ឡើងទៅលើដំបូលដើម្បីទម្លុះវាឲ្យមានពន្លឺចូលមកនៅពេលដែលមានហេតុដូចឆ្នាំនេះក៏បានរៀបចំផែនការថ្មីគឺនឹងធ្វើយ៉ាងណាដើម្បីสําหรับកិតតកទាំងអស់នោះឲ្យបានឆាប់បំផនបន្ទាប់មកនាងក៏បានយកកំបិតរបស់នាងចេញមកสําหรับកិតត ណាមួយលោកគីមនេះក៏មិនមែនជាមនុស្សធម្មតានោះដែរក៏ប្រតែកគេគឺជាគិតកករស៊ីឈ្នួលដែលមានបទពិសោធន៍រយៈពេលជាច្រើនឆ្នាំណាស់មកហើយមើលទៅនាងក៏មិនមែនជាដៃគូរបស់លោកគីមដែរអ្នកទាំងពីរអ្នកក្បាប់ប្រយុទ្ធគ្នាប៉ុន្តែទោះបីជាស៊ូមីននឹងព្យាយាមយ៉ាងណាក៏ដែរមើលទៅនាងក៏ដូចជាមិនមែនប្រៀបទៅលើលោកគីមនោះទេគីមក៏បានខំទៅលើដៃរបស់នាងក៏បានដកកំបត្តិចេញមកបំរុងនឹងសំឡាប់នាងស្រាប់តែបន្តិចក្រោយមកមុខរបស់លោកគីមក៏ឡើងស្លេកហើយគេក៏បានស ហើយក៏បានចូលទៅលើកោរបស់លោកគីមរួចហើយឆ្នាំពលមួយនៅក៏បានជ្រាបចូលទៅក្នុងខ្លួនរបស់គេក៏បណ្ដាលឲ្យលោកគីមគេស្លាប់បាត់ទៅចំណែកឯនៅខាងក្រောင်းខ្លាំងនេះវិញជីនអាននេះក៏បានជួបជាមួយនឹងបងប្រុសអ្នកដែលគេមានឈ្មោះថាប្រាដឺដែលគេគឺជាអ្នកគ្រប់គ្រងនៅទីនោះនៅពេលដែលប្រាដឺជួបជាមួយនឹងអ្នកទាំងពីរគេក៏បានកាន់កំភ្លើងជុំទៅការប៊ីចុងរួចហើយក៏បានបោះខ្នោះដៃចាញ់មកឲ្យជីនអានដាក់ខ្នោះទៅលើគេនៅពេលដែលជីនអានឃើញដូចនេះគេក៏ធ្វើពុតជាយល់ព្រមបន្តក្រោយ លោកក៏របស់ Prada រហូតធ្វើគេសន្លប់នៅពេលដែលជីអានដោះស្រោមមុខរបស់ Prada ចេញមកក៏ស្រាប់តែរូបភេទក៏បានកាត់តែកានអតីតកាលវិញនៅពេលដែលជីអាននេះមានអាយុ17ឆ្នាំនាងក៏បានជួបជាមួយនឹងស្នេហាដំបូងរបស់នាងពួកគេតាំងពីអ្នកនៅពេលនោះគឺពិតជាស្រឡាញ់គ្នាយ៉ាងខ្លាំងនៅថ្ងៃមួយនៅពេលដែលសង្សាររបស់នាងជូននាងត្រឡប់មកផ្ទះវិញអ្នកតាំងពីអ្នកបំរុងនឹងថើបគ្នាក៏ស្រាប់តែជីម៉ែនគេក៏បានចេញមកទាញខួយរបស់គេចូលទៅខាងក្នុងเตពេលនោះក៏បានធ្វើពួកគេកថាជីម៉ែនគឺបាន របស់ជីអានធ្វើឲ្យសងសារបស់នាងផ្ទៃខ្ល្លាយយ៉ាងខ្លាំងបន្តមកជីមែនគេក៏បាននិយាយថាអ្នកទាំងពីរអ្នកគេជាអនិច្ចជនហើយណាមួយសងសារបស់នាងគឺបើកបងមិនពាក់មួយសវត្ថភាពផងនោះគេគេចង់ឆែកឆេរឯកសាររបស់គេដើម្បីចង់ដឹងថាតើគេគ្រប់អាយុហើយឬនៅបន្តក្រោយមកផាសិនគេក៏បានចេញមកហើយក៏បានក្រៀកទៅលើក៏សងសារបស់ជីអានទៀតផងនោះធ្វើឲ្យសងសារបស់ជីអានគេផ្ទៃខ្ល្លាយយ៉ាងខ្លាំងហើយគេក៏បានចាក់ចែងអំពីទីនោះបាត់ទៅចាប់តាំងពីពេលនោះមកជីអាននេះក៏ចាប់ដើ ធ្វើការនៅខាងក្រៅជួបជាមួយនឹងសងសារបស់ខ្លួនគេបៃជាធ្វើមិនស្គាល់នាងហើយថែមទាំងប្រាប់ម្តពែរបស់គេថាគេជាមួយនឹងនាងគឺបានបែកគ្នាហើយនៅពេលដែលជាអន្តរឡោមមកផ្ទះវិញក៏បានធ្វើនាងខឹងជាមួយនឹងលោកពូខ្លួនឯងយ៉ាងខ្លាំងហើយថែមទាំងបន្ទោសទៅកាន់ជីមែនថាក៏ព្រោះតែគេទៅធ្វើឲ្យសងសារបស់នាងសុំនាងបែកយ៉ាងដូច្នោះពេលនោះជីមែនគេក៏បានលើកហេតុផលថាសងសារបស់ជីអានគឺមិនមែនជាមនុស្សល្អនោះទេក៏ព្រោះតែគេគឺជាក្មេងទំនើងហើយណាមួយគេបើបងមិនក្រោះច្បាប់ចរាចរណ៍តិហោងនៅពេលដែលជាអានលើដូច្នេះអ្នកមានអារម្មណ៍ថាមើលទៅ ពូរបស់ខ្លួនគឺកំពុងតែព្យាយាមគ្រប់គ្រងទៅលើនាងយ៉ាងខ្លាំងធ្វើឲ្យនាងមិនអាចមានសេរីភាពនោះទេបើទោះមកជាអាននាងក៏បាននិយាយថាមួយរយៈមកនេះគឺនាងព្យាយាមធ្វើការនៅខាងក្រៅដើម្បីរកប្រាក់បំណាយដើម្បីសន្សំប្រាក់ទាំងអស់នោះទៅជួលផ្ទះរស់នៅខាងក្រៅក៏ព្រោះតែនាងមានតែធ្វើបែបនេះតែប៉ុណ្ណោះទើបនាងអាចមានសេរីភាពដែលលេងជាមួយនឹងមិត្តភ័ក្តិនិងមានស្នេហាបាននៅពេលដែលជីមែនលីដូចនោះគេក៏បានដាក់លក្ខខណ្ឌទៅលើក្មួយស្រីរបស់គេថាប្រសិនបើនាងវិលត្រលប់មករបស់គេមួយថ្ងៃនោះគេនឹងអនុញ្ញាតឲ្យនាងទៅរស់នៅខាងក្រៅជាមិនខាន បតមោកជាអាននឹងក៏បានក្រោកឈរឡើងហើយក៏បានវាទើលើមុខរបស់ជីមែនប៉ុន្តែវាមិនត្រូវពេលនោះក៏បានធ្វើនឹងពិតជាខ្មាស់គេយ៉ាងខ្លាំងចាប់តាំងពីពេលនោះមកជាអាននឹងជាយាមររឱកាសវាទើលើមុខពូរបស់ខ្លួនជាចរានដងប៉ុន្តែមិនបានសមរាញនៅពេលដែលជីមែនឃើញដូច្នេះក៏បានប្រាប់ឲ្យប៉ាសិនຈັດការទៅលើនាងហើយក៏បានធ្វើឲ្យជាអាននឹងសន្លប់បាត់ទៅនាយកមួរជាអានក៏បានទៅជួបជាមួយនឹងប៉ាសិនហើយក៏បានសុំគេបង្រៀនគុណខ្មែរទៅកាន់នាងក៏ព្រោះតែនៅពេលនេះគឺនាងចង់ចេះយ៉ាងខ្លាំងដើម្បីយកវាទៅប្រប្រើវាទើលើមុខពូរបស់ខ្លួនដើម្បីឲ្យនាងទៅរស់នៅនៅខាងក្រៅ នៅពេលដែលបាស៊ីនលីដូចនេះគេក៏បានរៀបចំបឋមមកគេក៏ចាប់ផ្តើមហាត់តានាងតែម្ដងប៉ុន្តែការហាត់ដំបងធ្វើឲជាអាននិងក្រៀមខ្លួនមិនទាន់ហើយនាងក៏ត្រូវបានបាស៊ីនវាជំមករបស់នាងមួយដៃក៏បានធ្វើឲ្យនាងស្រឡាប់បាត់ទៅពីមួយថ្ងៃទៅមួយថ្ងៃជាអានក៏ចាប់បានហាត់គ្រឹះរបស់ក្បាច់គុនហើយនាងក៏ចាប់បានសម្រប់ខ្លួននៅក្នុងការហាត់បានដែរមិនតែប៉ុណ្ណោះមិនថានៅពេលដែលនាងទៅរៀនឬមួយក៏ធ្វើការនោះទេគឺនាងតែតែឆ្លៀតឱកាសដើម្បីហាត់ជាញឹកក្រៅពេលដែលនាងហាត់បានមួយខែនាងក៏ចាប់បានលួចវាប្រហែលទៅលើជាមែនម្ដងទៀតប៉ុន្តែក៏នៅតែមិនទាន់បានសម្រេច ដូច្នេះគឺនាងមានតែខំហាត់បន្តទៀតតែបំណោទោះបីជាពេលខ្លះប៉ាសៀនបានស្រ័យបន្តឲ្យនាងយ៉ាងខ្លាំងប៉ុន្តែនាងក៏នៅតែខំហានមើលទៅនាងពិតជាតស៊ូយ៉ាងខ្លាំងនៅថ្ងៃមួយនៅពេលដែលនាងឃើញពូរបស់ខ្លួនមិនបានប្រយ័តនាងមមរងនឹងលួចវីគេពីខាងក្រោយពេលនោះក៏ស្រាប់តែជីមែនគេក៏បានទីញសយោទឹកឡើងមកក៏បានធ្វើនាងរអល់ដួលធ្វើឲ្យនាងខំទៅលើពូរបស់ខ្លួនឯងយ៉ាងខ្លាំងប្រហែលខែក្រោយមកជីអាននេះក៏ចាប់ប្រမ်းប្រោលយ៉ាងខ្លាំងពេលនេះនាងគឺជាមនុស្សដែលចេះក្បាច់ ជួយជាមួយនឹងក្មេងប្រុសមួយក្រុមកំពុងតែធ្វើបាបទៅលើសិស្សស្រីម្នាក់ហើយសិស្សស្រីម្នាក់នោះគេជាមិត្តភក្តិរបស់ជីអានដែលធ្លាប់រៀនជាមួយនឹងគ្នានៅពេលដែលជីអានឃើញដូចដូច្នេះនាងក៏បានចូលទៅជួយក៏ស្រាប់តែមិត្តភក្តិរបស់នាងក៏បានរត់ច Ạ ចេញយំពីទីនោះបាត់ទៅនៅពេលនេះគឺនៅសត្វតាជីអានជាមួយនឹងក្រុមក្មេងទាំងអស់នោះតែបំណោរួចឲ្យពួកគេក៏ចាប់ដ้ามបដូកោដៅមួយរកជីអានវិញម្ដងបន្តមកជីអាននេះក៏ចាប់ដ้ามបញ្ចេញក្បាច់គុណរបស់នាងក៏បានធ្វើ នោះឯងយ៉ាងខ្លាំងថាតាអំបាញ់មិញនេះមានរឿងអអ្វីកើតឡើងក៏ប្រហុសតែនាងវាទៅលើពូកគេដូចជានាងមិនបានដឹងខ្លួនបន្តមកនេះក៏បានវាទៅលើខ្មែងប្រុសទី2ក៏បានធ្វើឲ្យគេដួលនៅទីនោះដូចគ្នានៅពេលដែលខ្មែងប្រុសអ្នកទៀតឃើញដូច្នេះគេក៏បានដកកំបាត់ចេញមកក៏ស្រាប់តែជីម៉ែនគេក៏បានមកដល់ដូចគ្នាហើយក៏បានចាប់ខ្មែងប្រុសអ្នកនោះយកកំបាត់ពីដៃរបស់គេចេញបន្តក្រោយមកលាន់ប៉លីគេក៏បានមកដល់កាប់ទៅខ្មែងស្រីអំបាញ់មិញនេះគេនាងមករត់ទៅប្រដੰកប៉ល អង្គរពេដានិងហាត់គុណខ្មែររួញប៉ុន្តែពលុសរបស់នាងកបាប្រាប់ថាកុំអိုင်းនាងសុបាយចិត្តនឹងខ្លួនឯងខ្លាំងពេកហើយប្រសិនបើនៅថ្ងៃក្រោយនាងជួបរឿងទាំងអស់នេះម្ដងទៀតគឺនាងត្រូវតែរត់ចាក់ចែងអំពីទីនោះឲ្យលឿនបំផុតបន្ទាប់មកជាអាននាងកបាទៅផ្ទះរបស់ប៉ាសិនហើយក៏បានឃើញថាមានមនុស្សជាច្រើនបានរូមនៅមុខខាងរបស់គេបន្ទាប់ក្រោយមកប៉ូលីសក៏បានចេញមកហើយក៏បាននិយាយថាប៉ាសិនគឺបានចំពោះបំណុលគេជាច្រើននៅពេលនេះគឺគេបានរត់គេចខ្លួនបាត់ទៅហើយប៉ុន្តែគេកបាភ័យ ទីនោះទីក្នុងមកកានបច្ចុប្បន្នកាលវិញពេលនេះក៏បានធ្វើឲ្យជីអាននិងពិតជឿភញាប់អោយ៉ាងខ្លាំងនៅពេលដែលឃើញត្រួតទស្សន៍កាមេរ៉ាសុវត្ថិភាពគំងតេតាមដានគ្រប់ទីកន្លែងនៅក្នុងនោះគឺមានចាប់ពីផ្ទះរបស់នាងរហូតទៅដល់សាលាតែម្ដងមិនតែប៉ុណ្ណោះសូម្បីតើនៅក្នុងបន្ទប់គេងរបស់នាងក៏មានកាមេរ៉ាសុវត្ថិភាពគំងតេតាមដានផងដែរនៅពេលដែលជីអានឃើញដូចនេះក៏បានធ្វើនាងខឹងយ៉ាងខ្លាំងហើយក៏បានចូលទៅប្រាដដើរថារឿងទាំងអស់នេះគឺជាពູ້របស់នាងជាអ្នកធ្វើ ក្កពុខេត្រូវតែយកអាវុធជាមួយនឹងថ្នាំតើឲ្យស៊ូមីនសិនក៏ព្រោះតែនៅពេលនេះគឺនឹងកពុខេតែមានរបួសហើយណា1%បាទស៊ូមីនស្លាមនោះมันមានអ្នកគេមកកាពីនាងនោះទីក៏ស្រាប់តែនៅពេលនោះប៊ីចុងគេក៏បានបើកភ្លើងចេញមកក៏បានធ្វើឲ្យប្រាដើគេជិះភ្នែកយ៉ាងខ្លាំងក៏ព្រោះតែគេຮູ້នៅកន្លែងងងឹតអស់រយៈពេលជិតច្រើនឆ្នាំនោះមកហើយដូច្នេះនៅពេលដែលភ្នែករបស់គេប៉ះជាមួយនឹងពន្លឺគឺគេមិនអាចបើករួចនោះទីបន្តមកចៃអានក៏បានស៊ូទៅប្រាដើថាតើគេបានតាមដាន គេត្រូវបានជាមែនជួលគេមកធ្វើការតាំងពីឆ្នាំ2009នៅពេលដែលប្រាដើរកំពុងតែនិយាយក៏ស្រាប់តែប៊ីចុងគេក៏បានយកក្រណាត់មកញាត់មាត់របស់ប្រាដើរក៏មកគេនិយាយបន្តទៀតក៏ព្រោះតែគេកត់ថាមើលទៅប្រាដើរតាមណានទៅលើនាងនេះគឺកំពុងតែបិទបៀនទៅលើនាងហើយគេក៏បាននិយាយថាគេຕົកឲ្យគេឆែកឆេរទៅលើប្រព័ន្ធទាំងអស់នេះរួចហើយគេក៏បានខេញទូ server ក៏បានធ្វើឲ្យទឹងមករបស់ប៊ីចុងក៏ចាប់បានប្រៃប្រូលខុសពីធម្មតាបន្តិចក្រោយមកប្រាដើរគេក៏បានដោះខណោដៃរបស់គេបានហើយគេក៏បានរកចាច់ចេញអំពីទីនោះប៉ុន្តែគេក៏បានប្រាប់ទៅជាអានថាកុំឲ្យនាងជាទូ ប៊ីចុងអីបន្តមកជីអាននេះក៏បានដេញតាមគេប្រដើក៏បានមកឆាត់ឲ្យនាងធ្លាក់ចូលទៅក្នុងបន្ទប់សម្ងាត់មួយបន្តមកប្រដើក៏បានប ật ភ្លើងនៅទីនោះហើយគេក៏បានចាប់ប៊ីចុងបានហើយចាក់ថ្នាំទៅលើគេក៏បានធ្វើប៊ីចុងសន្លប់បាត់ទៅនៅពេលដែលប៊ីចុងគេដឹងខ្លួនឡើងវិញក៏ស្រាប់តែឃើញថាគេគេបានជាប់ចំណងបាត់ទៅហើយបន្តមកប្រដើក៏ចាប់ប្រាំប្រាប់ប្រាស់កាមេរ៉ាសវត្ថិភាពទាំងអស់នោះតកតងជាមួយនឹងជីអានប្រដើក៏បានប្រាប់ឲ្យជីអានបើកទូមួយចេញមកហើយនាងយកបណ្ដំរដោចេញ ជាមេនកែបាត់បងជីវិននោះហាងលោអាវតទាំងអស់នេះគឺជានៀងអ្នកគ្រប់គ្រងហើយប្រសិនបាននៀងទទួលនូវមរតកមួយនេះនោះនៀងត្រូវតែមានទំនួលខុសត្រូវនៅក្នុងការគ្រប់គ្រងមិនតែប៉ុណ្ណោះនៀងក៏មានសិទ្ធិបញ្ជាកូនចៅទាំងអស់គ្នាផងដែរទន្ទឹមនឹងនេះនៀងក៏មានសិទ្ធិបដិសេធមិនព្រមទទួលផងដែរប្រសិនបាននៀងដើរទៅតាមផ្លូវក្រៅនោះនឹងមានអ្នកមកទទួលនៀងឲ្យនៀងជាចាញ់អំពីទីនេះជាមិនខាននៅពេលដែលជាអានឃើញដូចនេះនៀងក៏បានយល់ព្រមទទួលនូវមរតកមួយនេះនៀងក៏បានប្រាប់ឲ្យប្រាដើរជាចាប់ដាស់លែងនឹងចេញផងដែរក្រៅពីដែលនៀងជាចាញ់អំពីទីនោះរួចនៀងក៏បានយកកម្លាំង brother ហើយក្បាប់ជុងទៅលើគេប្រាប់ឲ្យប្រដដដោះលែងមិត្តភក្តិរបស់ខ្លួនប៉ុន្តែពេលនោះក៏ស្រាប់តែប្រដដគេក៏បានបដិសេធហើយក៏បានប៉ាប់ទៅនាងវិញថាគិតក៏ដែលបានសម្រាប់ពូរបស់នាងនៅគេជាប៊ីចុងនីឯងនៅពេលដែលជីអានលឺដូច្នេះក្បាប់ធ្វើនាងភ្នាក់បាល់យ៉ាងខ្លាំងប៉ុន្តែបន្តិចក្រោយមកប្រដដគេក៏បានសម្រេចចិត្តដោះលែងប៊ីចុងឲ្យរួចខ្លួនក្រោយពេលដែលប៊ីចុងគេក្រឡ ང་ មកក៏ស្រាប់តែគេក៏បានវីទៅលើប្រដដមួយដៃក៏ស្រាប់តែពេលនោះជីអាននាងក៏បានភ្ញំកំភ្លឹងទៅលើគេ ប្រាប់ទៅជាអានថាកំឲនាងជាទៅលើសម្ដីរបស់ Brother អីប៊ីចុងក៏បានលើកហេតុផលពួកគេទាំងពីរអ្នកបានឆ្លងកាត់ឧបសគ្គនៅខាងលើហើយក៏នៅពេលនេះនាងជាសម្ដីទៅលើមនោមនៈដែលនាងเติបនឹងស្គាល់យ៉ាងដូចនេះ Brother គេក៏បាននិយាយថាការពិតទៅពួករបស់នាងគឺមិនមែនស្លាប់ដោយសារតែការធ្វើអត្តឃាតនោះទេក៏ស្រាប់តែប៊ីចុងគេក៏ចាប់ប្រាមកាត់ចង្វាក់គឺមិនឲ្យ Brother និយាយបន្តប៉ុន្តែជាអាននាងក៏បានឲ្យ Brother និយាយបន្តទៀត Brother គេក៏បាននិយាយថាបើតាមគេមើលតាមកាមេរ៉ាសវត្តភិមក្រោយពេលដែលប៊ីចុងជួបជាមួយនឹងជីម៉ែនរួយ ស្រាប់តែពូរបស់នាងក៏ត្រូវបានស្លាប់ហើយវីដេអូឯកសារទាំងអស់គឺគេបានទុកនៅនៅក្នុងកុំព្យូទ័រប្រសិនបើនាងចង់ដឹងគឺនាងឯងឆែកមើលបាននៅពេលដែលជីអានលើដេញនេះនាងក៏បានដើរទៅកន្លែងកុំព្យូទ័រហើយនាងក៏បានកត់ថាតើនាងគួរតែបើកមើលដែរឬទេក៏ស្រាប់តែប៊ីចុងក៏បានខត់ទៅនាងគឺមិនចង់ឲ្យជីអានមើលទៅលើវីដេអូមួយនោះនោះទេមិនតែប៉ុណ្ណោះប៊ីចុងគេក៏បានរំលឹកនាងអំពីរឿងដែលនាងជាប់គុំនៅក្នុងបន្ទប់នៅក្នុងសាលាហើយនៅថ្ងៃនោះគឺមានតែគេតែប៉ុណោះដែលហៅពូរបស់នាងដើម្បីមកជួយនៅពេលដែលជីអានលើដេញនេះក៏បានធ្វើនាងជាកបាយយ៉ាងខ្លាំងនាងមិនដឹង ថាត្រូវធ្វើយ៉ាងដូចមួយដេចនោះទេក៏ស្រាប់តែនាងស្រមៃនៅពេលដែលនាងអាយុ13ឆ្នាំនៅថ្ងៃមួយនៅពេលដែលនាងរើសបានឆ្មាមួយក្បាលយកមកចិញ្ចឹមនៅពេលដែលមកដកផ្ទះពូរបស់នាងក៏បានឃើញហើយប្រាប់ឲ្យនាងមិនឲ្យចិញ្ចឹមនោះទេប៉ុន្តែជីអាននាងក៏នៅតែប្រឆាំងជាមួយនឹងគេរួចហើយពូរបស់នាងក៏បាននិយាយថារលរបស់អវ័យដែលយើងជីអ្នកសម្រាប់ចិត្តត្រូវតែទទួលខុសត្រូវនៃរបស់ទាំងអស់នោះប្រសិនបើក្មួយទទួលវាមកចិញ្ចឹមបាននោះក្មួយត្រូវតែទទួលស្គាល់នៅពេលដែលវាស្លាប់ទៅទីបំផត់ជីអាននាងក một giang viro tha òi vi ti phong pont ta mən yôu pôn man chma mui nôh vi kə ban slam kə ban thvơ ai nieng chưc chap jang khlang phong dai nji ka mọk chi an vinh mđong nơ pên ni nieng kə ban òi prader yôk thnam chưm ning avot ta òi soumin nơ pên dai prader lơ do chnhe kə kəy mna chmtoch chưm ning nieng ban nôu ti bọ tọmọk prader kə ban tọk vạn ta mui nơ ti nôu hai kə ban prab tơ chi an tha kôm òi nieng chạ chên pi ti nih a so bọ tọmọk prader kə ban chạ chên yom pi ti nôu hai kə ban tơ chuop chưm ning soumin nơ pên dai soumin chuop chưm ning prader nieng kə ban nị dai tha kə pət chi thom lưn mæn chumnai ib នឹងវិញគេក្បាលក្រោចឈុលឡើងទៅអោកជីអានហើយក៏បានអរគុណទៅកាន់នាងដែលនឹងបានជឿទុកចិត្តទៅលើគេក៏ស្រាប់តែបន្តិចក្រោយមកបីចុងគេក៏ចាប់ប្រដាមចិញ្ចែងនៅមុខងាត់ពុតរបស់គេចិញ្ចែងមកហើយគេបាននិយាយថាការពុតទៅអ្នកដែលឃុំនាងនៅក្នុងសាលាកាពីតូចនោះគឺជាគេនេះឯងនៅពេលដែលជីអានលឺដូច្នោះក៏បានធ្វើនាងភញាប់អាលប៉ុន្តែនាងមិនតวนបានប្រង្រ្គ្រៀបស្មារតីផងក៏ស្រាប់តែគេក៏បានយកថ្នាំមកចាក់ទៅលើនាងហើយគេក៏បាននិយាយថាការជ្រើសរើសរបស់នាងនេះ យ៉ាវាកបបានស្លាប់ទៅវិញចំណែកក្រុមរបស់លីសុងនៃវិញពូគេក៏បានយកឧបករណ៍មួយចេញមកមើលទៅវាគឺដូចជាឧបករណ៍មួយទំនើបយ៉ាងខ្លាំងត្រឹមពេលដែលជីអានត្រូវបានបិចងចាប់នាងរួយរូបភឿក៏បានកាត់ទៅកានអនាតិកាលវិញនៅពេលដែលបិចងទៅបំពេញភារកិច្ចធ្វើជាទីហ៊ានរួយនៅពេលដែលគេត្រឡប់មកវិញគឺมันមានការងារធ្វើនោះទេក៏ស្រាប់តែនៅថ្ងៃមួយគេក៏បានលឺដំណឹងថាជីមែនគេរើសបុកកលឹងរួចហើយគេក៏បានមកជួបជាមួយនឹងជីមែនដើម្បីសុំការងារធ្វើមិនតែប៉ុណ្ណោះបិចងក៏បាននិយាយ អ្នកទាំងពីររៀននៅបឋមជាមួយលើដូចនេះគេក៏មានអារម្មណ៍ថាឆ្ងល់ក៏ប្រទះពីមុនមកឈ្មោះស្រីរបស់គេគឺមិនដែលមានវត្តមាននៅខាងក្រៅនោះទេកាន់មកពេលបច្ចុប្បន្នកាលវិញប៊ីចុងក៏បានចាប់ជីអានចងផ្សោជាមួយនឹងគេអីរួចហើយគេក៏បានខលទៅមីរបស់គេហើយបានប្រាប់ថាផែនការរបស់គេនៅពេលនេះបានជោគជ័យហើយមិនតែប៉ុណ្ណោះគេថែមទាំងយកទៅណណៃបានទាំងអស់អំពីក្រុមហ៊ុន Mode have ផងដែរប៉ុន្តែស្រាប់តែពេលនោះមីរបស់ប៊ីចុងក៏បាននិយាយថាអ្វីដែលគេត្រូវការបំផុតគឺជីអាននេះឯងនៅពេលដែលជីអានលើដូចនេះក៏បានធ្វើនាងភ័យខ្លាចយ៉ាង ខ្លាំងហើយនាងចង់ចាក់ចែងអំពីទីនោះក៏ស្រាប់តែប៊ីចុងគេក្បាន់យកកំភ្លើងមកជង់ទៅលើនាងរួចហើយជាអានក្បាន់សួរទៅប៊ីចុងថាហើយវ៉េក៏នៅពេលនោះគេយកនាងទៅឃុំនៅក្នុងបន្ទប់នៅខាងក្រោមសាលាប៊ីចុងគេនិយាយថាគេធ្វើបែបនេះគឺគេគ្រាន់តែចង់ដឹងថាតើនៅពេលនោះនាងមិនអាចនិយាយមែនឬមួយក៏សំដាយក៏ស្រាប់តែប៊ីចុងក្បាន់និយាយរឿងសម្ងាត់មួយទៅប្រាប់នាងអំពីក្រមហ៊ុនបាប៊ីឡុនគេក្បាន់និយាយថានៅពេលដែលគេរៀននៅវិទ្យាល័យគេជាមួយនឹងមិត្តភ័ក្តិរបស់គេក្បាន់ សម្រាប់ក៏ប៉ុន្តែអ្នកទាំងពីរអ្នកគេចង់ hack ចូលទៅក្នុងប្រព័ន្ធមួយនោះចង់ដឹងថាតើពួកគេលួចអ្វីខ្លះប៉ុន្តែមាន hacker ជាច្រើនបាន hack ចូលទៅក្នុង website មួយនោះគឺមិនបានសម្រេចនោះទេក៏ប្រសតែវាមានប្រព័ន្ធការពារខ្ពัวដូច្នេះអ្នកទាំងពីរអ្នកក្បាប់ភ្នល់គ្នាថាតើតើអ្នកណាគេឯ hack ចូលទៅក្នុងប្រព័ន្ធមួយនោះបានបើតោះមកអ្នកទាំងពីរអ្នកក្បាប់ដោះស្រាយមកគ្នាបន្តុបជួលវិញនៅពេលដែលគេបកទ្វីចេញមកក៏បានឃើញមនុស្សមួយក្រុមនៅក្នុងបន្តុបរបស់ខ្លួនហើយក្រុមទាំងអស់នោះគឺមានឈ្មោះថា Babylon ដែលដឹកនាំដោយយងហាននៅពេលដែលមិត្តភ័ក្តិរបស់ នៅឱ្យផងគេក៏ត្រូវបានក្រុមបាប៊ីឡុននោះវិលទៅលើគេរហូតដល់សន្លប់នៅពេលដែលគេដឹងខ្លួនឡើងវិញយ៉ងហានក៏បានប្រាប់ឱ្យអ្នកទាំងពីរឱ្យចូលទៅកាន់ website មូដហេប្រសិនបើអ្នកណាគេធ្វើមិនបានជោគជ័យនោះគេនឹងសម្លាប់អ្នកនោះជាមិនខានពេលដែលប៊ីចុងឃើញដូច្នេះក៏បានធ្វើគេភ័យយ៉ាងខ្លាំងក៏ប្រុតតែគេមិនដឹងថាមានរឿងអ្វីនោះទេរួចហើយអ្នកទាំងពីរនេះក៏បានខំព្យាយាមឱ្យចូលទៅកាន់ website មួយនោះទីបំផុតប៊ីចុងក៏បានឱ្យចូលទៅក្នុង website មួយនោះជោគជ័យចំណែកឯមិត្តភក្តិរបស់គេម្នាក់ទៀតវិញ នៅពេលដែលបៃចុងក៏ឃើញដូចនេះក៏បានធ្វើឲ្យគេផៃខ្លាយ៉ាងខ្លាំងបន្ទាប់មកគេក៏បានគិតថាគេគឺជាមនុស្សដែលពិសេសម្នាក់គឺមានសមត្ថភាព copy មនុស្សធម្មតាបន្ទាប់មកគេក៏បានសួរទៅយ៉ាងហាន់ថាតើគេអាចជួយអ្វីបានបន្តទៀតពេលនោះយ៉ាងហាន់ក៏បានយករូបភាពរបស់ជីមែនជាមួយនឹងជីអានមកឲ្យគេមើលហើយប្រាប់តើគេថាគេគេត្រូវតែធ្វើយ៉ាងណាឲ្យគេមានតំណែងតំណងជាមួយនឹងអ្នកទាំងពីរអ្នកនេះឲ្យបានរួចឲ្យបៃចុងក៏បានមកធ្វើការជាមួយនឹងជីមែនឲ្យបង្កប់កាមេរ៉ាមួយនៅក្នុងកំពង់បិចដើម្បីតាមដ កំពុងតែធ្វើការមិនតែប៉ុណ្ណោះនៅពេលដែលជីម៉ែនគេបាននៅក្លៀងបីចុងគេក៏បានលួចថតឯកសារទាំងអស់របស់ជីម៉ែនរួចហើយគេក៏បានដាក់ពិន្ទុនៅក្នុងក្លៀងមួយនោះក៏ស្រាប់តែបន្ទិចក្រោយមកជីម៉ែនគេក៏បានបញ្ឆោតខ្លួននៅខាងក្រៅខ្នងរបស់គេក៏បានធ្វើបីចុងគេផ្ទេខ្ល้ายយ៉ាងខ្លាំងប៉ុន្តែគេសង្ស័យធ្វើជាធម្មតាពេលនោះក៏ស្រាប់តែយ៉ងហានកបាផ្ញាសារមកកាន់បីចុងថាគឺគេនៅសល់ត្រឹមតែមួយថ្ងៃទៀតតែប៉ុណ្ណោះនៅពេលដែលបីចុងឃើញដូច្នេះគេក៏បានសង្ស័យធ្វើជាឈឺពោះហើយក៏បានសុំជីម៉ែនដើម្បីចូលទៅក្នុងបន្ទប់តេងបន្ទាប់មកបីចុងគេក៏បានលួចចូលទៅក្នុងផ្ទះរបស់ ជីម៉ែនបានបីពីណិតមើលក៏ស្រាប់តែគេក៏បានលើសម្លេងរបស់ជីម៉ែននិយាយនៅក្នុងផ្ទះក៏បានធ្វើឲ្យគេភ័យខ្លាចយ៉ាងខ្លាំងកាប់ទៅសម្លេងដែលគេលើអ្មាញ់មិននេះគឺជាសម្លេងមីក្រូមួយនៅក្នុងផ្ទះដែលជីម៉ែនគេសម្រាប់តាក់តងជាមួយនឹងជីអាននៅពេលដែលអ្នកទាំងពីរអ្នកនៅកន្លែងផ្សេងគ្នាពេលនោះជីអានគេក៏បានជុលមកហើយក៏បានឃើញជីម៉ែននៅក្នុងផ្ទះប៉ុន្តែគេដូចជាមានភាពសង្ស័យនោះទេឬហើយគេក៏បានដឹងថាប៊ីចុងគេជាអ្នករៀន IT ម្នាក់បន្តមកគេក៏បានឲ្យប៊ីចុងមើលទៅលើ website របស់គេដែលកំពុងតែមានបញ្ហាបន្តមកប៊ីចុងគេក៏ចាប់បានជួ តើកាន់ website លុយសិយោទឹករបស់ G-Man ហើយគេក៏បានដោះខ្សែរួយនៅពេលដែល G-Man ឃើញដូច្នោះគេក៏បានចាក់ចេញអំពីទីនោះបាត់ទៅប៉ុន្តែ G-Man គឺគេមិនដឹងថាក្រោយពេលដែលគេដោះចេញទៅផុនប៊ីចុងគឺគេបានយក USB មួយដាក់ចូលទៅក្នុងកុំព្យូទ័ររបស់គេនោះទីប៉ុន្តែសកម្មភាពរបស់ប៊ីចុងទាំងអស់នេះគឺត្រូវបានប្រដែរនៅខាងក្រោមនោះគេបានដោះបានទាំងអោក៏ព្រោះតែនៅក្នុងផ្ទះរបស់ G-Man គឺមានបង្កប់កាមេរ៉ាសវត្ថិភាពគ្រប់ទីកន្លែងនេះចាប់ឡើងនៅពេលដែល G-Man គេចូលទៅ website Mold the Hell របស់គេប៊ីចុងគេក៏បានឃើញនៅ email ជាមួយនឹងលេខសម្ងាត់ទាំងអោក៏ តើគេបើកជាសម្បាចិត្តយ៉ាងខ្លាំងនិយាយកាន់មកពេលបច្ចុប្បន្នវិញជាអាននេះក៏បានឆ្លងថាហើយវាក៏ពូរបស់នាងស្លាមប៊ីចុងគេក៏បានយក USB មួយចេញពីបិចរបស់គេដាក់ចូលទៅក្នុងកុំព្យូទ័រដើម្បីបង្ហាញវីដេអូឲ្យនាងមើលប៉ុន្តែមុនពេលដែលគេបើកវីដេអូនៅក្នុងបិចរបស់គេនោះគេក៏បានបើកវីដេអូមួយដែលប្រដើរគេបានថតតុងហើយក៏បានឃើញថាមុនពេលដែលពូរបស់គេស្លាមគឺគេបានចង់ប៊ីចុងឡើងទៅខាងលើក៏ប្រហែលតែនៅពេលនោះជាមែនគេបានដឹងថាប៊ីចុងគឺ បានចាប់ចម្រិតជីអានហើយហើយគេកបាត់យកសារសំឡេងដែលនេះកំពុងតាយំស្រែកសុំចំណួយទៅអាចជីមែនគេស្ដាមនៅពេលដែលជីមែនស្ដាប់សំឡេងមួយនោះគឺច្រានដងគេកបាត់ដឹងថាគឺជាសំឡេងរបស់ជីអានពិតប្រាកដមែនហើយគេកបាត់សួរទៅបីចុងថាតើកោដៅរបស់គេមកទីនេះគឺដើម្បីអ្វីបីចុងកបាត់និយាយថាកោដៅរបស់គេមកទីនេះគឺដើម្បីសំឡាប់ជីមែនប្រសិនបើគេមិនស្លាប់នោះទេនោះខ្មួយស្រីរបស់គេនឹងស្លាប់ជីវមិនខាននៅពេលដែលជីមែនលឺដូច្នេះគឺគេមិនមានចម្រើសនោះទេហើយណ អកលតកាន់បាសិននៅឯគេទៅជួយនាងបន្ទាប់មកគេក៏បានយកកំបាត់ចេញមកគម្រាមទៅលើប៊ីចុងថាក្រោយពេលដែលគេស្លាប់គេត្រូវតែដោះលែងជីអានឲ្យនាងមានសេរីភាពរួចហើយគេក៏បានដោះលែងប៊ីចុងបន្ទាប់មកជីមែនគេក៏បានដើចូលទៅក្នុងបន្ទប់តឹងហើយសម្រាប់ខ្លួនឯងឲ្យស្លាប់បាត់ទៅចំណែកឯប៊ីចុងវិញនៅខាងក្រៅនេះនៅពេលដែលគេដោះចំណងរួចគេក៏បានដើចូលទៅក្នុងបន្ទប់តឹងដើម្បីពិនិត្យមើលក៏ស្រាប់តែឃើញថាជីមែនគេបានស្លាប់ខ្លួនឲ្យស្លាប់បាត់ទៅហើយនៅពេលដែលប៊ីចុងឃើញដូច្នេះក៏បានធ្វើឲ្យគេស្បែកចិត្តយ៉ាងខ្លាំងហើយគេក៏បានកត់តាមមើលទៅលើបិទមួយនេះគឺមាន សត្វភាពមែនចំណែកជីអានវិញក្រៃពេដែលនាងមើលវីដេអូនោះរួចនាងក៏បាននិយាយថាសារសំឡេងមួយនោះគឺនាងមិនដាច់និយាយនោះទេពីចុងក៏បាននិយាយថាការបတ်ទៅសំឡេងមួយនេះគឺជាសំឡេងរបស់ AI តែប៉ុណ្ណោះនៅពេលដែលជីអានដឹងរឿងទៅអាននេះហើយក៏បានធ្វើឲ្យនាងអនទៅលើពូរបស់ខ្លួនយ៉ាងខ្លាំងហើយនាងក៏បានស្រែកយំនៅទីនោះពេលនេះពីចុងគេក៏ចាប់ផ្ដើមមានអំណោទៅលើខ្លួនឯងក៏ប្រុតតែគេបានសម្លាប់ជីមែនបានសម្រាញមិនតែប៉ុណ្ណោះគេថែមតែដឹងកន្លែងលូអវុធ នឹងបានជាសោកវិញនឹងបាននិយាយថានៅថ្ងៃស្អែកគេនឹងប្រកាសជាស្លាប់ជាមិនខានក៏ព្រោះតែក្រុងបាប៊ីឡូនទាំងអស់នោះគឺមិនទុកជីវិតឲ្យគេនោះទេ។បើម្ដងនេះនៅពេលដែលគេចេញទៅខាងក្រៅក៏ត្រូវបានសោមានសម្រាប់ផងដែរក៏ព្រោះតែជាអាននេះនេះគឺមានគោលបិបៃតងដូច្នេះសមាជិកមូលដហេបទាំងអស់គឺពួកគេត្រូវតែការពេលអ្នកដែលមានគោលបិបៃតងប្រសិនបើពួកគេដឹងថាអ្នកណាគេសម្រាប់អ្នកដែលមានគោលបិបៃតងនេះនោះពួកគេនឹងសងសឹកវិញជាមិនខាននៅពេលដែលប៊ីចុងលឺដូច្នេះទឹកមុខរបស់គេក៏ចាប់ផ្ដើមប្រែប្រួលហើយគេក៏បានយកកំភ្លើង មកគំរាមទៅលើនាងក៏ស្រាប់តែជីអាននេះក៏បានដោះចំណងរួចហើយនាងក៏ចាប់បានវិប្រហារទៅលើប៊ីចុងបន្តមកនាងក៏បានគៀបកោរបស់គេហើយក៏បានរុញតបុកជាមួយនឹងតោរួចហើយនាងក៏បានរត់ចាក់ចែងអំពីទីនោះបាត់តើនៅពេលដែលប៊ីចុងគេងើបឡើងមកក៏តាមរកជីអាននៅកន្លែងនោះចំណែកជីអានវិញនៅពេលនេះគឺនាងមានអាវុធនៅជាប់នឹងដៃនោះទេដូច្នេះគឺនាងមានអវ័យដែលមិនតបតជាមួយនឹងប៊ីចុងនោះទេក៏ស្រាប់តែនេះនឹកឃើញនូវសម្ដីពូរបស់ខ្លួនដែលគេធ្លាប់និយាយថា បានសម្លឹងទៅមើលកន្លែងគោពណ៌លឿងហើយក៏បានឃើញសំវរៈសម្អាតស្អកសប់នៅទីនោះរួចហើយនាងក៏បានយកវៀធ្វើជាអន្ទាក់ដើម្បីចាប់ប៊ីចុងចំណែកប៊ីចុងនេះវិញគេក៏កំពុងតែតាមរកនាងនៅគ្រប់កន្លែងទាំងអោបន្តែគេក៏មិនបានចាប់រំជាមួយនឹងអន្ទាក់របស់ជីអាននៅខាងក្រោមជើងរបស់គេនោះទេបន្តិចក្រោយមកគេក៏បានជົບនៅអន្ទាក់របស់ជីអានហើយនាងក៏បានចងខ្ទួរគេឡើងទៅខាងលើនៅពេលដែលប៊ីចុងឃើញដូច្នោះក៏បានធ្វើគេភ័យខ្លាចយ៉ាងខ្លាំងហើយក៏បានសុំអង្វរទៅកាន់នាងឲ្យដោះលែងគេប៉ុន្តែជីអាននៅពេលនេះគឺនាងមានគំផឹងយ៉ាងខ្លាំងគឺនាងមិនព្រមដោះលែង គេនៅតែរហូតនេះក៏បានតតទៅលើគេមួយជើងក៏បានធ្វើឲ្យគេសន្លប់បាត់ទៅនិយាយកាន់មកសូមមិញវិញម្ដងនៅពេលនេះគេនេះមានប្រព័ន្ធយ៉ាងធ្ងន់នៅពេលដែលអ្នកប្រយុទ្ធគ្នាជាមួយនឹងក្រុមបាប៊ីឡុនហើយនេះក៏ចាប់បានព្យាបាលរបស់ខ្លួនឯងឬអាចប្រាដើរវិញគេក៏បានដឹងឋាននៅក្នុងផ្ទះរបស់ជីម៉ែនទុកកន្លែងទាំងអស់គេគេតែងតាលាក់អាវ៉ុនឬគេក៏ចាប់បានកុសទៅលើចិញ្ចាំងហើយក៏បានដឹងឋានកន្លែងនោះគឺមានប្រ ਹਾਉ ងគេក៏បានយកញញួរចេញមកវិញទៅកន្លែងនោះក៏ស្រាប់តែឃើញថានៅក្នុងនោះ ដើម្បីត្រៀមប្រយុទ្ធជាមួយនឹងក្រុម Babylon បន្ទាប់ទៀតនៅខាងក្រៅនេះវិញលីសុងក្បាលរៀបចំកូនចៅរបស់គេដើម្បីចូលទៅវាប្រហារជាលើកទី2គេក៏បានយកស័ព្ទយន្តមួយមកទៅវាគឺដូចជាសັດចិញ្ចឹមដើម្បីចំនួនទៅលើក្រុមគិតកករទាំងអស់នោះនៅពេលដែលពូគេចូលទៅវាប្រហារជាមួយនឹង Soumin មិនតែប៉ុណ្ណោះគ្រឿងយន្តមួយនោះគឺវាមានសមត្ថភាពយ៉ាងខ្លាំងគឺវាអាច scan មុខដងថែអ្នកណាគឺជាគោលដៅរបស់វាហើយថែមទាំងវារត់បានល្បឿនយ៉ាងលឿនទៀតផងចំណែក Bradder វិញគេក៏បានយកកុំព្យូទ័ររបស់គេចិញ្ចមកហើយក៏បានឆ ជាមែនគឺបានមកប្រព័ន្ធការប្រព័ន្ធការពីទាំងអស់នៅក្នុងផ្ទះមួយនេះរួចហើយគេក៏បានរកឃើញហើយក៏បានជុចបញ្ជាឲ្យទ្វារទាំងអស់វាទម្លាក់ចុះមកក៏ស្រាប់តែពេលនោះគ្រឿងយន្តវាក៏បានចូលមកដល់សូមមិនឃើញដូចនេះនេះក៏បានយកកំភ្លើងបាញ់ទៅលើវាប៉ុន្តែមើលទៅវាដូចជាมันមានបញ្ហាអវ័យនោះទេមិនតែប៉ុណ្ណោះវាថែមទាំងចង់លោតទៅខាងក្នុងដើម្បីសម្ λαβ អ្នកទាំងពីរទៀតផងប៉ុន្តែវាក៏ត្រូវបានមានហ៊ីបាញ់វាឲ្យខ្ទាតចេញមកខាងក្រៅវិញពេលនេះប្រដើគេក៏បានបិទទ្វារនៅផ្នែកខាងក្នុងបានសម្រាចហើយគេបំរុងនឹងបិទទ្វារនៅផ្នែកខាងក្រៅមួយជាន់ទៀតក៏ស្រាប់តែគ្រឿងយន្តមួយនោះវាក៏បាន ទ្វីហើយក៏ធ្វើឲ្យក្រមគិតកកទាំងអស់ចូលមកខាងក្នុងផ្ទៃរបស់ជីមែនបានក្រៅពីតែក្រមគិតកកចូលរួចទ្វីទាំងអស់វាក៏បានបើធ្វើឲ្យអ្នកទាំងអស់គ្នាក៏ចាប់ប្រាំត្រីមប្រយុទ្ធនៅក្នុងនោះនិយាយកាត់មកជីអានវិញម្ដងនៅពេលនេះនាងក៏បានរកឃើញសៀវភៅមួយក្បាលដែលពូរបស់នាងបានសរសេរតងនៅក្នុងសៀវភៅមួយនោះពូរបស់នាងបាននិយាយថាឲ្យគេសុំតោដែលធ្វើឲ្យនាងជົບនៅរឿងបែបនេះរួចហើយគេក៏បានបញ្ចូលនាងនៅក្នុងរឿងរ៉ាវទាំងអស់ចុងក្រោយគេក៏បានទុកចម្រើសឲ្យ ហើយនៅទីនោះគឺមានទូរស័ព្ទមួយគ្រឿងគឺនឹងយកវាមកតាក់តងជាមួយនឹងមនុស្សអដ្ឋកម្ាំងនោះមនុស្សអដ្ឋកម្ាំងមួយនោះនឹងយកនឹងចាក់ចិញ្ចឹមអំពីទីនេះជាមិនខានមិនតែប៉ុណ្ណោះគេថែមទាំងរៀបចំអតៈសញ្ញានថ្មីជាមួយនឹងលុយមួយចំនួនធំដែលធ្វើឲ្យអាចារ្យនឹងចាយអស់មួយជីវិតចំណុចទី2គឺនឹងត្រូវតែធ្វើជាអ្នកគ្រប់គ្រងនៅទីនេះហើយនឹងត្រូវតែចិញ្ចឹមទៅខាងក្រៅដើម្បីជាសមាជិករបស់ខ្លួនដែលពួកគេបានលះបង់ជីវិតដើម្បីនាងចំណែកឯនៅខាង soumini វិញនៅពេលនេះគ្រឿងយន្តមួយនោះវាក៏បានចោះប្រហោងមួយបាញ់ ពន្តែស៊ូមេនជាមួយនឹងប្រាដឺគេក៏បានដឹងមុនហើយពួកគេក៏បានបែករបាំងមកការពារឫជាស្រាញ់ឬហើយស៊ូមេនក៏បានអោយប្រាដឺបើកទ្វារមួយរួចចេញមកក៏បានធ្វើគ្រឿងយន្តវាជាប់ជាមួយនឹងទ្វារហើយវាក៏បានធ្លាក់ចុះមកធ្វើឲ្យគ្រឿងយន្តមួយនោះវាខូចបាត់ទៅបន្ទាប់មកស៊ូមេននឹងក៏បានបោះក្របបាយផ្សេងចេញមកហើយនេះក៏បានសំឡាប់លើក្រុមតកទាំងអស់នោះឲ្យស្លាប់អស់ជាច្រើនណាស់នៅពេលនោះក៏ស្រាប់តែជីអាននឹងក៏បានបង្ហាញខ្លួនចេញមកដើម្បីមកជួយអ្នកទាំងពីរដូច្នេះយើងក៏បានដឹង គេវត្តនោះទេចំណែកស៊ូមីនវិញក៏បានស្លាប់គិតកតទាំងអស់នោះឲ្យស្លាប់ទាំងអស់គឺនៅសាលតែមេរបស់គេតាម្នាក់តាប៉ុនោះនៅពេលដែលចៃអានឃើញដូចនេះនាងក៏បានយកក្របបាយចិញ្ចមកហើយក៏បានបោះទៅលើរបស់ម្នាក់នោះក៏បានធ្វើឲ្យវាពុះប៉ុន្តែគេគឺមិនតាន់ស្លាប់នោះទេចំណែកអ្នកទាំងបីនាក់នោះវិញគេស្មានថាគិតករបស់ម្នាក់នោះគេបានស្លាប់បាត់ទៅហើយពួកគេក៏បាននាំស៊ូមីនចូលទៅបន្ទប់ទឹកដើម្បីរំរបូឲ្យនាងក៏ស្រាប់តែគិតករបស់ម្នាក់នោះគេក៏បានដឹងខ្លួនឡើងវិញហើយក៏ ប្រយោគគ្នាជាមួយនឹងកេតកោម្នាក់នោះប៉ុន្តែមើលទៅនាងគឺមិនមែនជាដៃគូរបស់គេនោះទេបន្តមកកេតកោម្នាក់នោះបម្រុងនឹងចរ្បាច់កោរបស់នាងដើម្បីសម្ឡាមក៏ស្រាប់តែមានអ្នកណាម្នាក់មកពីខាងក្រៅក៏បានវាយទៅលើកេតកោម្នាក់នោះក៏បានធ្វើឲ្យគេសន្លប់ទៅការបទៅអ្នកដែលបានវាយទៅលើកេតកោម្នាក់នោះឲ្យសន្លប់អម្បាញ់មិញនេះគឺជាបាសិននៅពេលដែលគេដឹងថាជាអនិមមានគ្រលធ្នាក់ហើយគេក៏បានមកជួយនាងជាអានឃើញបាសិនយ៉ាងដូច្នោះក៏បានធ្វើនាងស្បាចិត្តយ៉ាងខ្លាំងបន្តមកអ្នកទាំងមូលក៏ចាប់ផ្តើមចំផានការដើម្បីពួកគេប្រយោជន៍បន្តទៀតក៏ព្រោះតែនៅក្នុងនោះបងរស់ម្នាក់ដែលមានឈ្មោះថាប គេក៏បានបញ្ជូនកូនចៅរបស់គេមកយ៉ាងច្រើនគេក៏បាននឹងថាសមត្ថភាពរបស់ جي អានេះមើលទៅមិនធម្មតានោះទេក៏ព្រោះតែគេក៏ពុទ្ធតែសង្កេតមើលទៅលើនាងនិយាយកันមកទៅពេលអតីតកាលវិញកាលពេល14ឆ្នាំមុនជីមែនគឺជាមេក្រុមកងទាហានពិសេសមួយរបស់កូរ៉េពេលនោះពួកគេក៏បានទទួលបញ្ជាអំពីយុនហានឲ្យពួកគេសកម្មប្រទេសអាម៉េរិកដើម្បីទៅរំដោះចំណាប់ខ្មាំងត្រឡប់មកវិញប្រទេសកូរ៉េវិញនៅក្នុងនោះក្រុមរបស់ជីមែនក៏បានប្រឆុងជាមួយនឹងក្រុមត្រាក់ជាច្រើនហើយក៏បានសម្លាប់មនុស្ស ប াম ឈី achievement គេចាក់ចាញ់អំពីទីនោះទៅទីតាំងផ្សេងប៉ុន្តែនៅក្នុងនោះលីសុងជាមួយនឹងទិហេនម្នាក់ទៀតគឺពួកគេកំពុងតែមានការគ្រោះថ្នាក់តែនៅពេលនោះเบลគេក៏បានចេញមកហើយក៏បានជួយអ្នកទាំងពីរបានសំរាញហើយគេក៏បានសម្លាប់សត្រូវនៅទីនោះឲ្យស្លាប់អស់ជាច្រើនណាស់បន្តមកเบลគេក៏បានឃើញថាបារោម្នាក់គេមិនទាន់ស្លាប់ហើយគេក៏បានយកកំបិតរបស់គេចាក់សម្លាប់បារោម្នាក់នោះឲ្យស្លាប់នៅចំពោះមកទិហេនម្នាក់ទៀតក៏បានធ្វើឲ្យគេភ័យខ្លាចយ៉ាងខ្លាំងចំណែក achievement វិញគេក៏បានផ្លាស់ប្តូរទៅកន្លែងទី ជាមួយនឹងក្រុមអ្នកទៀនគឺពួកគេមិនទាន់មកនោះទេនៅពេលដែលជាមែនលេខដូចឆ្នាំគេជាមួយនឹងប៉ាសិនក៏បានចូលទៅទីនោះដើម្បីជួយអ្នកទាំង3ចំណែកអៃលីសុងជាមួយនឹងក្រុមអ្នកទៀនគេក៏ទៅតាមបែលចូលទៅខាងក្នុងអាគីក៏ស្រាប់តែពួកគេក៏បានជួបជាមួយនឹងប្តីប្រពន្ធពីរនាក់ហើយពួកគេក៏បានសុំឲ្យបែលជួយកូនប្រុសរបស់គេផងប៉ុន្តែបែលគឺគេមិនខលនោះទេហើយក៏បានសម្លាប់ប្តីប្រពន្ធទាំងពីរនាក់នោះឲ្យស្លាប់បាត់ទៅនៅពេលដែលក្រុមអ្នកទៀនឃើញដូចឆ្នាំគេបានធ្វើឲ្យគេភញបាល់យ៉ាងខ្ល សម្រាប់ទេហេនមេណូឲ្យស្លាប់ទីផងនៅពេលនោះក៏ស្រាប់តែជីមែនគេក៏បានចូលទៅដល់ហើយគេក៏បានឃើញសមាជិករបស់គេស្លាប់នៅទីនោះចំណែកអៃបែលជាមួយនឹងលីសុងវិញពួកគេទាំងពីរនេះក៏បានសំដែងធ្វើជាបាត់បង់សមាជិករបស់ខ្លួនមិនតែប៉ុណ្ណោះពួកគេបាននិយាយថាក៏ប្រូតតាទេហេននេះគេចង់ជួយរំដោះចាប់ខ្មាំងគេគេត្រូវបានស្រត្រូវសម្រាប់គេឲ្យស្លាប់ប្រតិក្រនមកក៏ស្រាប់តែមានគ្នាព្រមអ្នកគេក៏បានកាន់កំភ្លើងចូលមកនៅពេលដែលបែលឃើញដូចនេះគេក៏បានសម្លក់គ្នាព្រមអ្នកនោះឲ្យស្លាប់បាត់ អ្នកគឺមិនមែនជាស្រ ತ್ರ ូវនោះទេពួកគេគឺជាចំណាប់ខ្មាំងដែលក្រុមរបស់ជាមែនត្រូវមកក្រុមដោះប៉ុន្តែបែជាបែលសម្រាប់អ្នកទាំងអស់នោះទៅវិញនៅពេលដែលជាមែនឃើញដូចឆ្នៃក៏បានធ្វើឲ្យគេភញបាល់យ៉ាងខ្លាំងឬហើយបែលក៏ត្រូវបានតឡាការចាប់គេទៅសួរចម្លើយនៅពេលនោះលីសុងគេក៏បានចូលទៅធ្វើជាស�សីហើយគេបាននិយាយថានៅពេលនោះបែគេចង់ការពារខ្លួនគេស្មានថាអ្នកទាំងអស់នោះគឺជាស្រ ತ್ರ ូវដូច្នេះទៅគេបានសម្លាមក៏ប្រសតែនៅក្នុងដែចំណាប់ខ្មាំងទាំងអស់នោះគឺមានកំភ្លើងហើយណាមួយគេក៏បានឃើញស្រ ತ್ರ ូវទាំងអ អាចទៅកំហឹងបាននោះទេបន្តមកជាមែនគេក៏ចាប់បានចូលធ្វើជាសះស័យដូចគ្នាប៉ុន្តែនៅពេលដែលគេចូលទៅដល់គេបានឃើញសមាជិករបស់គេបានស្លាប់បាត់ទៅហើយដូច្នេះគេគេមិនដឹងថានៅខាងនោះគឺមានរឿងអ្វីកើតឡើងនោះទេប៉ុន្តែជាមែនគេក៏បានដឹងថាកំភ្លើងដែលនៅជាប់ដៃរបស់ប្រិយប្រពន្ធទាំងពីរអ្នកនោះគឺវាមិនមែនក្របនោះទេដូច្នេះទៅពួកគេសម្លាប់សមាជិកក្រុមរបស់ខ្លួនយ៉ាងដូចម្ដេចហើយណាមួយនៅពេលនេះប៊ែលគេក៏ត្រូវបានលីសុងការពីគេទីភောင်នោះដូច្នេះទឡការក៏បានសម្ដែងចិត្តឲ្យប៊ែលមិនមានតោប៉ុន្តែជាមែនគេគេបានដឹងយ៉ាងច្បាស់ថាប៊ែល គេជាអ្នកដោះស្រាយសម្រាប់មនុស្សប៉ុន្តែគេគេមិនអាចធ្វើអ្វីបាននោះទេឬហើយគេមិនកបានទៅជួបជាមួយនឹងយ៉នហានហើយគេកបាបានចេញយល់ដែលគេបានឃើញហើយគេកបាសូមឲ្យយ៉នហានពីនិតទៅលើកំភ្លើងរបស់貝លផងដែរក៏ព្រោះតែមើលទៅវាគឺដូចជាខុសពីកំភ្លើងរបស់តាហានធម្មតាក៏ស្រាប់តែយ៉នមែនគេកបានិយាយថាតើគេឆ្លត់សម្លឹងមើលទៅលើផ្នែករបស់貝លដែរឬទេក៏ព្រោះតែយ៉នហានគេបាននឹងថា貝លនេះគឺជាមនុស្សដែលកាច់សហហាមម្នាក់ហើយណាមួយរหัสសនីមរបស់គេនោះគឺសម្រាប់មនុស្សដែលមិនប្រ តែគេក៏អាចជាគិតតកដសហើម្នាក់ផងដែរនៅពេលដែលជីម៉ែនគេដឹងថាឋានលើជាមួយនឹងប៊ែលនេះពួកគេទាំងពីរអ្នកគឺមានចរិតដូចគ្នាឬហើយគេក៏បានស្ងៀមស្ងាត់មិននិយាយអ្វីទាំងអោមួយរយៈក្រោយមកយ៉នហានក៏បានប្រកល់ភារកិច្ចទៅឲ្យជីម៉ែនម្ដងទៀតគឺឲ្យគេទៅប្រទេសជិនដើម្បីទៅតាមកម្ចាត់ក្រុមជិនដូឆ្នាំញៀននៅពេលនោះជីម៉ែនគេក៏បាននិយាយថាគេមិនចង់ឲ្យប៊ែលចូលរួមជាមួយនឹងគេនោះទេប៉ុន្តែឋានលើរបស់គេក៏បានបដិសេធហើយបន្ថែមទៅនិយាយថាការជទើបបងក្រាបលើកនេះគឺមិនគួរឋានយ៉ាងខ្លាំងគឺពួកគេមិនអាចខ្វះប៊ែលបាននោះទេ ប៉ុន្តែតូបាជីមែនគេខំប៉ះរិទ្ធិយ៉ាងណាក៏ដោយក៏យនហានក៏នៅតែមិនព្រមមិនតែប៉ុណ្ណោះយនហានគេក៏បាននិយាយថានៅក្នុងតំបន់មួយនោះគឺមិនមានប្រជាជនរស់នៅនោះទេដូច្នេះជីមែនគុំបារម្ភអីបើតោះមកជីមែនគេក៏ចាប់ដ้ามដឹកនាំអ្នកទាំងអស់គ្នាជួយទៅចាប់ក្រុមក្រឹងញៀនទាំងអស់នោះប៉ុន្តែគេក៏បានគម្រាមទៅបែលថាគឺពុកគេចុះមកលើកនេះគឺដើម្បីតាមចាប់ក្រុមជញ្ញញោឆ្នាំញៀនប្រសិនបើគេឃើញមនុស្សធម្មតាគេគេមិនអាចសម្លាប់បាននោះទេប៉ុន្តែមើលទៅបែលនោះក៏ ចូលទៅដល់ខាងក្នុងបែលកេក៏បានឃើញបារោះពីរអ្នកនៅទីនោះរួចថាគេក៏បានបោះកំបុតទៅឲ្យអ្នកទាំងពីរដើម្បីឲ្យពួកគេប្រយោជន៍ជាមួយនឹងក្រុមតាហានដូច្នេះទៅបែលក៏អាចមានលេសដើម្បីសម្ lambda អ្នកទាំងពីរអ្នកនោះបានចំណែកអាជីមែនជាមួយនឹងបាសិននេះវិញពួកគេក៏បានរត់ឃើញមីក្រមជួយដោះឆ្នាំញៀនរួចឲ្យពួកគេក៏បានតាមចាប់បារោះអ្នកនោះបានសម្រេចហើយគេក៏បានចាប់មីក្រមគ្រឿងញៀនអ្នកនោះចូលទៅខាងបន្ទប់មួយចំណែកអាបែលនេះវិញក្រៅពីតែគេសម្រាប់អ្នកទាំងពីរអ្នកនោះរួចគេក៏បានដកាត់បន្ទប់មួយហើយក៏បានឃើញស្រីស្រីចំនួន4អ្នកត្រូវបានក្រុមជួយដោះឆ្នាំញៀនទាំងអនោះយកមកឃុំ នៅពេលដែលស្រីស្រីទាំងអននោះឃើញដូចឆ្នៃគេបានសុំឲ្យគេជួយតេប៊ែលគេក៏បានយកក្របបាយ chainId មកបោះចូលទៅក្នុងបន្ទប់មុញនោះក៏បានធ្វើឲ្យពួកគេស្លាប់អស់ទៅនៅពេលដែលជីមែនគេលើកសម្លេងផ្ទុះក្របបាយគេក៏បានទៅទីនោះភ្លាមៗហើយគេក៏បានឃើញថាអ្នកនៅក្នុងបន្ទប់គឺបានស្លាប់អស់បាត់ទៅហើយនៅពេលនេះគេក៏បានធ្វើឲ្យជីមែនគេពិតជាមានគំហឹងយ៉ាងខ្លាំងដល់គេมันអាចអត់អន់ទៅឲ្យបែលបានទីនោះទៅចំណែកឲ្យបែលវិញគេក៏បាននិយាយថានៅពេលដែលគេមកដល់ទីនេះគឺគេបានឃើញពួកនាងស្លាប់អស់បាត់ទៅហើយនៅពេលដែលជីមែនលើកដូចឆ្នៃគេក៏បានដកគំភ្លឹងរបស់គេ chainId មកជញ្ជ ទៅលើ Bel ក៏ស្រាប់តែទៅឃើញតែបានដើរជាមួយនឹង Bel នោះគេបាច់ជិះផ្ទំមកលើជីមែនវិញក៏ប្រហែលតែពួកគេនៅពេលនេះគឺឆោខាងក្រមរបស់ Bel នៅពេលដែលលីសុងឃើញដូចណេះក៏បានបំបាយពួកគេចាញ់បើទៅមកពួកគេក៏ចាប់បានមកកបក្របបាច់នៅក្នុងអាគារមួយនោះដែលបំផ្ទុះវាចោលរួចហើយជីមែនគេក៏បានចូលទៅក្នុងបទុបមួយក៏ស្រាប់តែឃើញថាគឺដូចជីមែននារីម្នាក់បានពួននៅក្នុងទូខោអាវនៅពេលដែលគេសង្កេតទៅមើលក៏ស្រាប់តែឃើញថាគឺមាននារីជនជាតិចិនម្នាក់នាង គេជិះស៊ូមីននេះឯងបបតមកស៊ូមីននេះក៏បាននិយាយថាប្រសិនបើចង់សម្លាប់នាងគឺសម្លាប់ឲ្យហើយទៅនៅពេលដែលជីមែនឃើញដូច្នេះគឺគេបានបាននិយាយឲ្យវិញនោះទេហើយគេក៏បានយកអាចដណ្ដប់ស្អាយនាងហើយនេះក៏ជាលើកដំបូងដែលជីមែនជាមួយនឹងស៊ូមីនបានជួបគ្នាផងដែរបបតមកជីមែនក៏បានប្រាប់ទៅនាងថាគឺឲ្យនាងរងចាំនៅទីនេះគុំទៅណាត់ទាំងអស់ប្រសិនបើតាហានសែងទៀតឃើញនាងនោះនាងនឹងត្រូវស្លាប់ជាមិនខានបបតមកគេក៏បានចេញមកខាងក្រៅប្រាប់ឲ ឯកូនចៅរបស់គេចេញទៅខុសគេក៏បានចូលទៅរកគេនៅវិញហើយក៏បានជួយស៊ូមីនចេញមកនៅពេលដែលគេនាំស៊ូមីនចេញមកខាងក្រៅក៏ស្រាប់តែឃើញថា Bel គឺបានរងចាំគេនៅនឹងមាត់ទ្វាររបស់ជាស្រាងនៅពេលដែលជីមែនឃើញដូច្នោះក៏បានឲ្យស៊ូមីននិងរត់ទៅមុនចំណែកឯគេវិញនៅពេលនេះគឺត្រឹតតែបញ្ចេញគំហឹងគេជាមួយនឹង Bel បន្ទាប់មកអ្នកទាំងពីរអ្នកក៏បានប្រយុទ្ធគ្នានៅទីនោះជីមែនក៏បានវាយទៅលើ Bel ឲ្យមានរបួសយ៉ាងធ្ងន់ប៉ុន្តែ Bel ក៏បានយកកំ្បិតរបស់គេចាក់ទៅចំផ្លូវរបស់ជីមែនផងដែរបន្ទាប់មកពួកគេបានប្រយុទ្ធគ្នាអស់មួយសន្ទុះជីមែនគេក៏ចាប់ប្រមអស់កម្លាំង ហើយបែលនោះគេក៏មានប្រៀបជាងរួចហើយគេបำរុងនឹងសម្រាប់ជីមែនឲ្យស្លាប់នៅទីនោះតែម្ដងក៏ស្រាប់តែនៅពេលនោះសូមីនគេក៏បានចេញមកហើយក៏បានបាញ់ទៅលើបែលត្រូវគេមួយគ្រាប់ចំផ្នែករបស់គេពេលនោះបែលគេក៏បាននិយាយជាមួយនឹងជីមែនថាគឺឲ្យគេសម្រាប់ខ្លួនមកបើមនុស្សឆ្នេះទៅគេនឹងសងសឹកសម្រាប់សមាជិកគ្រួសាររបស់គេទាំងអស់ហើយរួមទាំងអ្នកដែលនៅជាមួយគេទៀតផងនៅពេលដែលជីមែនលើកដូចនេះក៏បានធ្វើគេខឹងយ៉ាងខ្លាំងហើយគេក៏បានកាន់កំភ្លើងឡើងមកបំរុងនឹងបាញ់បែលសម្រាប់នៅទីនោះប៉ុន្តែ របាយកំណត់ពេលវេលានៅក្នុងផ្ទះនៅពេលនេះវិជិតនឹងដល់ម៉ោងទៀបផងនោះជីម៉ែនក៏បាននាំស៊ូមេនរត់ចេញមកខាងក្រៅដោយទុកឲ្យបែលនៅក្នុងនោះក្រៅពេលដែលជីម៉ែនគេត្រឡប់មកការពារប្រទេសកូរ៉េវិញគេក៏បានទៅជួបជាមួយនឹងយ៉នហានហើយគេបាននិយាយថានៅពេលដែលពួកគេកំពុងតែប្រយុទ្ធបែលក៏បានមកជួយគេដូច្នេះគេក៏ត្រូវបានបាត់បង់ជីវិតប៉ុន្តែនៅពេលដែលយ៉នហានគេឮជីម៉ែននិយាយបែបនេះរួចគេក៏បានដឹងថាជីម៉ែនកំពុងតែនិយាយកុហកប៉ុន្តែគេគឺមិនអាចធ្វើអ្វីបាននោះទេចាប់តាំង គេក៏បានយល់ព្រមប៉ុន្តែគេមិនតន់ដោះលែងឲ្យជីមែនគេមានសេរីភាពនោះទេបន្តមកយូហានក៏បានរៀបចំមនុស្សឲ្យតាមដានទៅលើជីមែនគ្រប់ពេលវេលាទាំងអស់ចាប់តាំងពីជីមែនគេលេឈប់ពីការងារនោះមកគេក៏បានដឹងថាគេមានមនុស្សជាច្រើនកំពុងតែតាមដានមកលើខ្លួនដូច្នេះជីមែនគេក៏មិនអាចជួបជាមួយនឹងអ្នកផ្សេងបានទៀតផងដែរបន្តមកគេក៏បានសម្រេចចិត្តទៅជួបជាមួយនឹងគ្រួសាររបស់គេវិញក្រោយពេលដែលគេបាត់ខ្លួនអស់រយៈពេល8ឆ្នាំនៅពេលដែលម្ដាយរបស់ជីមែនឃើញគេត្រឡប់មកវិញក បន្តែសមាជិកគរសាស្ត្រទាំងអស់គឺត្រូវបានស្លាមនៅពេលដែលមានវត្តមានរបស់ជីមែនត្រឡប់មកវិញកាត់ប្លង់មួយបន្តនៅថ្ងៃមួយនៅពេលដែលលីសុងកំពុងតែហាត់បាញ់កំភ្លើងនៅលើភ្នំក៏ស្រាប់តែមានមະនុអដ្ឋកម្មងម្នាក់មកជួបជាមួយនឹងគេហើយមະនុម្នាក់នោះគេជាប៊ែលនេះឯងក្រាស់ពេលដែលជីមែនត្រឡប់មកផ្ទះវិញសមាជិកគរសាស្ត្រទាំងអស់គ្នាក៏បានថតរូបបន្តែស្រាប់តែប្រហែលថ្ងៃក្រោយមកម្ដាយរបស់ជីមែនក៏ចាប់បានទិលាក់ខ្លួនឈើហើយក៏បានសម្ដែងនៅក្នុងមន្ទីរពេទ្យមិនតែប៉ុណ្ណោះម្ដាយរបស់ជីមែនក៏បានប្រាប់ទៅគេថាឲ្យគេជួយមើលថែបងប្រុសនិងបងថ្លៃរបស់គេផងហើយអ្វីដែលពី តែនោះគឺជាចៅស្រីរបស់គាត់អាយុ7ឆ្នាំគឺជាជីអានេះឯងម្ដាយរបស់ជីមែនក៏បាននិយាយបន្តទៀតថាគឺគាត់មានមោទនភាពយ៉ាងខ្លាំងនៅពេលដែលគាត់ដឹងថាជីមែនគឺជាមនុស្សល្អនៅពេលដែលជីមែនលើកដូចណាស់គេកបានទម្លាក់ទឹកមករបស់គេចោលហើយគេក៏បាននិយាយជាមួយនឹងម្ដាយរបស់ខ្លួនថាឲ្យគូនសុំតោបន្តមកម្ដាយរបស់ជីមែនក៏បានឲ្យគេត្រឡប់ទៅផ្ទះវិញតាមបីសម្រាប៉ុន្តែជីមែនគេគេមិនដឹងថានេះគឺជាលើកចុងក្រោយដែលម្ដាយនឹងគូនទាំងពីរនាក់បានជួបគ្នានោះទេចំណែក ដែលកាន់ប្រូតេកូរ៉េរួចហើយក៏បានបញ្ជូននាងឲ្យទៅរស់នៅជាមួយនឹងមិត្តភ័ក្ដិរបស់គេដែលមានឈ្មោះថាហុងដាពេលនោះជីម៉ែគេបានប្រាប់ឲ្យហុងដាជួយមើលថែនាងមួយរយៈចំណែកឯហុងដានេះវិញគេគឺជាជាជីវករបាក់ហាងលក់អាវុធមួយដែលមានឈ្មោះថាប្រាដាគេគឺជាមនុស្សម្នាក់ដែលមិនអាចនិយាយតាំងពីកំឡុងនៅពេលដែលសូមានឃើញដូចនេះក៏បានធ្វើឲ្យនាងពិបាកតំណងជាមួយនឹងគេយ៉ាងខ្លាំងមានពេលខ្លះស្ទើរតែធ្វើឲ្យនាងមិនអាចទ្រាំជាមួយនឹងគេបាននៅថ្ងៃមួយនៅពេលដែលហ ខាងរបស់គេពេលនោះគេក៏បានកាន់កំព្លើងឡើងហើយក៏បានដើរចេញទៅខាងក្រៅដើម្បីពិនិត្យមើលនៅពេលដែលគេត្រอมមកទ្វីក៏បានឃើញថាអសោទទ្វីរបស់គេក៏ត្រូវបានបំផ្លាញពេលដែលគេក្រឡេកមកមើលខាងក្រោយក៏ស្រាប់តែឃើញថាគឺជីម៉ែននៅពេលដែលសោមិនឃើញជីម៉ែនមកក៏បានធ្វើនាងសបាយចិត្តយ៉ាងខ្លាំងហើយនាងក៏បានរត់ទៅអោបគេហើយនាងថែមទាំងនិយាយជាភាសាកូរ៉េថាខ្ញុំនឹងបងណាបន្ទតមក Honda ជាមួយនឹងជីម៉ែនពួកគេទាំងពីរអ្នកក៏បានអង្គុយនិយាយគ្នា Honda ក៏បានសួរទៅជីម៉ែនថាតើបន្តប tiếp នេះគេនឹងធ្វើអ្វីប្រសិនបើគេមិនទាន់មានការងារធ្វើនៅ ទេគឺគេអាចសហការគ្នាលោះអាវត់នៅលើបណ្ដាញអ៊ីនធឺណិតជាមួយនឹងគ្នាមិនតែប៉ុណ្ណោះមករបរមួយនេះក៏អាចរកប្រាក់បានយ៉ាងច្រើនផងដែរថ្វីត្បិតតែគេមិនស្ូវជិះចេះប្រើប្រាស់កុំព្យូទ័រប៉ុន្មានប៉ុន្តែគឺគេមានប្អូនប្រុសម្នាក់គឺគេជំនាញ IT យ៉ាងខ្លាំងហើយប្អូនប្រុសរបស់គេនោះគឺជា Provider នេះឯងមិនតែប៉ុណ្ណោះ Honda គេក៏បាននិយាយថាមើលទៅមានហេតុនឹងពិតជាមានសមត្ថភាពយ៉ាងខ្លាំងគឺនែມັນគ្រប់គំកម្លាំងចូលគ្នានៅពេលដែលគេចਿੰ្ទទៅខាងក្រៅអញ្ចឹងមិននេះហើយវាក៏ជិលឹកទីមួយសម្រាប់ កាន់មកបែលវិញម្ដងនៅពេលនេះគេមានគុណនាមយ៉ាងខ្លាំងហើយគេក៏បានទទួលមន្តីពេនរួចហើយគេក៏បានសម្ឡំមណាយរបស់ជីមែនអៃស្លាបបាត់ទៅផ្ទុយទៅតែនៅពេលនៅគ្រូពេតមកជួយកដៅប៉ុន្តែមរាយរបស់ជីមែនគឺបានស្លាប់បាត់ទៅហើយការបន្តក្រោយពេលដែលបែលគេអាចជិតផលអំពីការបំផ្ទុះក្របបាយការពេលលើកមុនគេក៏បានមកជួបជាមួយនឹងលីសុងដើម្បីប្រម៉ូទគ្នាគ្នាបាប៊ីឡុនមកធ្វើការឲ្យគេមិនតែប៉ុណ្ណោះគេថែមទាំងរៀបចំផែនការសម្រាប់អ្នកផ្ទះរបស់ជីមែនដើម្បីឲ្យគេបង្រាញ់ខ្លួនចេញមកប៉ុន្តែសមាជិកទាំងអស់គឺមានតែជន់ឈុលតែប៉ុណ្ណោះគឺគេមិនចង់ធ្វើរឿងមួយនេះទេ ទេក៏ប្រទះតែគេមិនចង់បំផានទៅលើគ្រួសារណាម៉មអ្នកឡើយនៅពេលដែលបែលលីដូច្នោះគេក៏បានអនុញ្ញាតអល់ជន់ឈុលគេដកខ្លួនចេញប៉ុន្តែពេលនោះលីសុងគេក៏បាននិយាយថាមើលតែគេគឺមិនចាត់ទុកអ្នកទាំងអស់គ្នាគឺជាបងប្អូននោះទេមិនតែប៉ុណ្ណោះលីសុងក៏បានយកកូនប្រុសរបស់ជីឈុលទាំងពីរណែមកគំរាមទៅលើគេទៀតហងបន្តមកដល់ថ្ងៃធ្វើបនតំម្ដាយរបស់ជីម៉ែននៅពេលនោះជីម៉ែនគេក៏ចាប់ផ្ដើមសង្ស័យនៃការស្លាប់ម្ដាយរបស់ខ្លួនផងដែររួចហើយគេក៏បានទៅ ជីអន្តរឡោមមកផ្ទះវិញស្របពេលនោះលីសុងគីក៏បានទៅដល់ពិធីបនសំមួយនោះដូចគ្នាមិនតែប៉ុណ្ណោះនៅពេលដែលលីសុងគីចូលទៅចម្ងាយយុនគេក៏បានមកជាអគុណចៅរបស់គេលប់វីដេអូនៅក្នុងចម្ងាយយុននៅពេលដែលគេឡើងទៅបន្ទាប់មកគេក៏បានទៅជួបជាមួយនឹងបងប្រុសរបស់ជីម៉ែនហើយគេថែមទាំងនិយាយថាគេគឺជាមិត្តភក្តិរបស់ជីម៉ែនក៏បានពួកគេរៀននៅវិទ្យាល័យរួចហើយគេក៏បាននាំបងរបស់ជីម៉ែននិងបងថ្លៃរបស់គេឡើងទៅលើដំបូលជួបជាមួយនឹងបែលនៅ ក្រៅពីបាននោះទីក៏ស្រាប់តែគូនចៃរបស់លីសុងគេក៏បានខលមកប្រាប់ថាជីម៉ែនគឺបានចាក់ចាញ់អំពីពិធីបុណ្យសពជូនគ្មួយរបស់គេត្រឡប់ទៅផ្ទះបាត់ហើយនៅពេលដែលបេលីរជាណះក៏បានធ្វើឲ្យគេខឹងយ៉ាងខ្លាំងសម្រាប់អ្នកទាំងពីរអ្នកនេះចោលតែម្ដងរុយហៅពួកគេក៏បានរៀបចំនៅទីនោះធ្វើដូចជាប្រៃប្រពន្ធទាំងពីរអ្នកបានឈ្លោះគ្នាគេដូចជាប្តីបានចាក់ប្រពន្ធស្លាប់រុយហៅគេក៏បានលុតសម្រាប់ខ្លួនទៅលើអាគីជំនាញអាចជីម៉ែននេះវិញនៅពេលនេះគេក៏បានកត់ថាដូចជាមិនរឿងជាច្រានអ្នកការទៅលើគ្រួសាររបស់គេប៉ុន្តែមើលទៅវាដូចជាខុសដំណងពេលនោះគេក៏បានផ្ញាសារ ហុងដាដើម្បីឲ្យគេពិនិត្យទៅលើកាមេរ៉ាសវត្ថិភាពនៅក្នុងមន្ទីរប៉ែនបន្តក្រោយមកជន់ឈុលក្បានខលមកជីម៉ែនក៏ប្រទះអ្នកទាំងពីរនាក់គឺជាមិត្តរួមការងារជាមួយនឹងគ្នាកន្លងមកហើយគេក៏បានប្រាប់ថាបែលនៅពេលនេះគឺមិនតានស្លាប់នោះទេគេនៅពេលនេះកំពុងតែធ្វើដំណើរទៅកាន់ពិធីបွန်សំរាមរបស់ជីម៉ែនគេក៏បានផ្ញើសារទៅឲ្យហុងដាឲ្យគេមកផ្ទះរបស់ខ្លួនដើម្បីការពារជីអានបន្តមកហុងដាក៏បានទៅដល់ទីនោះហើយក៏បានឃើញហេតុការណ៍ម្នាក់កំពុងតែចាក់សោចុះទៅខាងក្នុងផ្ទះ គេក៏បានធ្វើឲ្យគតិកោម្នាក់នោះគេស្លាប់ទៅបន្ទរមកហុងដាក៏បានយកជីអានទៅលាក់នៅក្នុងបន្ទប់ក៏ប្រទះតែគេដឹងថាគឺមានគតិកោដទៃទៀតកំពុងតែឡង់មកពេលនោះលីសុងគេក៏បានទៅដោះផ្ទះរបស់ជីមែនដូចនេះហើយគេក៏បានបញ្ជាឲ្យកូនចៅរបស់គេឡើងទៅចាប់ជីអានមកនៅពេលដែលគតិកោសក់វិញឡើងទៅដល់ខាងលើក៏គេស្រាប់តែត្រូវបានហុងដាវាយគេឲ្យដួលក៏ស្រាប់តែបន្តិចក្រោយមកហុងដាក៏ត្រូវបានគតិកោម្នាក់នោះបាញ់ចំពោះរបស់គេនៅពេលដែលលីសុងលឺស បានឃើញអ្នកទាំងពីរអ្នកកំពុងតែប្រយុទ្ធគ្នានៅពេលដែលលីសុងឃើញដូច្នោះគេក៏បានយកពូថៅរបស់គេចេញមកហើយក៏បានសម្ lambda ហងដាឲ្យស្លាប់បាត់ទៅនៅពេលនោះជាអនិច្ចាគេក៏បានបើកទ្វីចេញមកហើយក៏បានឃើញសកម្មភាពទាំងអស់នេះរួចហើយអ្នកបាទរកជាចាញ់នៅទីនោះក៏បានជួបជាមួយនឹងគ្រូថ្នាក់ចរាចរណ៍ចំណែកជាមែននេះវិញនៅតាមផ្លូវគេក៏បានខលទៅបងប្រុសជាមួយនឹងបងថ្លៃរបស់គេប៉ុន្តែมันមានអ្នកណាមានអ្នកគេលើកទូរស័ព្ទនោះទេនៅពេលដែលគេជាដដល់ផ្លូវក្រោមដីក៏បានជួបជាមួយនឹងឡានរបស់ស្រីម្នាក់បានខូចនៅកណ្ដាលផ្លូវពេលនោះស្រីម្នាក់នោះក៏បានខ្ចីទូរស័ព្ទរបស់គេនៅពេលដែលជា man ឃើញដូចនេះគេក៏បានដឹងថាមានរឿងមិនស្រួលហើយគេក៏បានថយឡានរបស់គេត្រឡប់ក្រោយប៉ុន្តែពេលនោះក៏ត្រូវបានឡានរបស់ក្រុងគិតកោបានបុកទៅលើគេរួចឲ្យគិតកោចំនួន6អ្នកចេញពីក្នុងឡានមួយនោះបានបាញ់ប្រហារទៅលើឡានរបស់គេប៉ុន្តែសម្ងាត់ល្អឡានរបស់ជីមែននោះគឺជាប្រភេទដែលឡានបាញ់មិនทะលុដូច្នេះគឺមិនបានប៉ះពាល់ទៅលើជីមែននោះទេចំណែកឯស្ត្រីម្នាក់ដែលបានខ្ចីទូរស័ព្ទរបស់គេអំ marginBottom នេះនេះក៏ជាគិតកោសេឈ្នោផងដែរនឹងក៏បានយកកំភ្លើងចេញ បាននៅពេលដែលជីម៉ែនឃើញដូច្នោះគេក៏បានបើកឡាន chainId មកហើយយកកំភ្លើងរបស់គេបាញ់ទៅលើកេតកតទាំងអស់នោះក៏បានធ្វើឲ្យពួកគេស្លាប់អស់តែល។នៅពេលនោះជនឈុលគេក៏បាន chainId មកបខំចិត្តសម្រាប់ម្តភែរបស់គេប៉ុន្តែនៅពេលដែលគេមកដល់ខាងក្រៅគឺមិនឃើញជីម៉ែននៅទីនោះណូទេក៏ស្រាប់តែបន្តិចក្រោយមកជីម៉ែនគេក៏បាន chainId មកពីខាងក្រៅហើយបានវាប្រហារទៅលើគេដោយយកកំបិតចាក់ទៅលើដៃរបស់ជនឈុលក៏ព្រោះតែគេមិនចង់សម្រាប់ម្តភែរបស់ខ្លួននោះទេក៏ស្រាប់តែនៅពេលនោះស្រ្តីម្នាក់ទៀតក៏បានឃើញហើយនាងបម្រុងនឹងបាញ់សម្រាប់ទៅលើជីម៉ែនប៉ុន្តែជនឈុលក៏បានមក ហើយក៏បានធ្វើឲ្យគេស្លាប់បាត់ទៅចំណែកឯអ្នកហាងរបស់ហងដានៅវិញក៏មានហេតុការណ៍ចំនួន2នាក់ទៀតបានចូលទៅក្នុងហាងរបស់គេនៅពេលនោះមានហ៊ីនីងក៏បានឃើញហើយក៏បានដឹងថាមានរឿងមិនស្រួលក៏ព្រោះតែក្រុមហេតុការណ៍ទាំងអស់នៅគឺពួកគេសុទ្ធតែមានអាវុធនៅក្នុងដៃណាមួយពួកគេក៏បានដឹងថាកន្លែងមួយនេះគឺជាកន្លែងគ្នារបស់ជីម៉ាននៅពេលដែលនាងឃើញដូច្នេះនាងក៏បានរកកន្លែងបួនប៉ុន្តែដោយសារតែឈាមរបស់នាងគឺជាអ្នកប្រយោជន៍នាងក៏មានភាពក្លាហានចេញទៅដ attentes លើហេតុការណ៍ទាំងពីរអ្នកនោះឲ្យពួកគេបោះជាមួយនឹងទឹកអាស៊ីតរួចហើយនេះក៏បានបាញ់សម្រាប់ពួកគេឲ្យ ស្លាប់បាត់ទៅបន្តមកនេះក៏បានកថាខណ្ឌក្រោយមួយនេះគឺមិនមែនសវត្តភិបទៀតនោះទេនេះក៏បានដុតហាងរបស់ Honda ហើយនេះក៏បានចាក់ចែងអំពីទីនោះបាត់ទៅចំណែកប៉ាសិនវិញក្រោយពេលដែលជីម៉ែនគេ sumle ឈប់គេក៏សម្រេចចិត្តឈប់ធ្វើការឲក្រមបាប៊ីឡុងទៀតផងដែរហើយនៅពេលនេះគេគឺមិនមានប្រាក់មួយរៀលនៅក្នុងខ្លួននោះទេពេលដែលគេដេកត្រឡប់មកផ្ទះវិញក៏ស្រាប់តែឃើញជីម៉ែនកំពុងតែដួលនៅក្នុងផ្ទះរបស់គេហើយនៅលើខ្លួនរបស់ជីម៉ែនគឺពោពេញទៅដោយរបួសប៉ាសិនឃើញដូច្នោះគេក៏បានព្យាយាមរបួសឲ្យជីម៉ែនខ្វេះយកក្រពុំក្លឹងចេញមករួចហើយជីម៉ែនគេក៏បានដឹង langweing pasin ke ban prab te ke tha ke a che men chap cha cha chung yang pe ti ni te ko pro ta ke ke man chang pe puan chmuay nang krom babylon no te mon tae pe no pasin ke ban so te chi men tha havel ko ke bang ko rueng chmuay nang krom tang os oh no yang doch nai chi men ke ke ban chlai tha ko pro ta ke sdaai kraoy no pe no ke ke man ban da to te lue bel a ke chop kok no pe da ke dang tha phira ke chang kraoy robos khluon bel ke ban samlap manoh slot trang potai ke ke man aich tver ave te lue bel ban no te bot tom ke chi men ke ban som kam phleung robos pasin namay yok vie te chuoy khmuoy srei robos khluon រួចហើយគេក៏បានចាក់ចែងអំពីទីនោះបន្តទៅចំណែកឯគូនចៅរបស់ Bel ក្រើបទៅដាក់គេត្រឡប់មកវិញគេក៏បានប្រាប់ទៅ Bel ថាគេគេចាប់ Jimmy Man បាននោះទេពេលនោះក៏បានធ្វើឲ្យ Bel គេខឹងយ៉ាងខ្លាំងហើយគេបម្រុងនឹងសម្រាប់ខិតកកសោះវិញម្នាក់នោះពេលនោះក៏ស្រាប់តែយ៉ងហានគេក៏បានចេញមកខាត់ទៅលើ Bel រួចហើយគេក៏បាននិយាយថារឿងទាំងអននេះគេគេចង់ឲ្យ Bel ដកខ្លួនចេញហើយទុកឲ្យក្រុមទីហានរបស់គេຈັດការទៅលើ Jimmy Man យ៉ងហានគេក៏បានលើកហៅថាក៏ព្រោះតែ Jimmy Man ជាជនក្បត់នៅក្នុងក្រុមរបស់គេមិនតែប៉ុណ្ណោះគេថែមទាំងគំលះកំហុសទៅលើ Jimmy Man ថាជាអ្នក សម្រាប់ជិនឈុលនឹងបានសម្លាប់មនុស្សស្លូតត្រង់នៅពេលដែលគេចូលទៅបំពេញបេសកកម្មបន្តមកលីសុងក្វាមជ្ឈិការកូនចៅរបស់គេទៅកាន់មុនទីពេតដើម្បីទៅតាមសម្លាប់ជីអាននៅពេលនោះជីអាននាងក៏បានដឹងខ្លួនរួចហើយនាងក៏បានចូលទៅពួនជាមួយនឹងម្ដាយរបស់នាងជំនះជីមែនវិញគេក៏បានដឹងថាខ្មួយរបស់គេកំពុងតែនៅក្នុងទីពេតហើយគេក៏បានទៅដល់ទីនោះដូចគ្នារួចថាគេក៏បានសម្លាប់ក្រុមកេតកតនៅខាងក្រៅឲ្យស្លាប់អស់ទៅគេក៏បានមើលទៅលើកាមេរ៉ាសតទភីបហើយក៏ នាងបន្តមកគីម៉ានគេក៏បានតដកកន្លែងដាក់សាកសពជួបជាមួយនឹងខេតកោសក់វែងប្រយុទ្ធគ្នានៅទីនោះគេក៏បានប្រាស្រ័យសមាជិកចិត្តហ៊ានស៊ីឈ្នួររបស់គេក៏បានសម្លាប់ខេតកោម្នាក់នោះឲ្យស្លាប់តែទៅរួចហើយគេក៏បានយកក្មួយស្រីរបស់គេចេញទៅខាងក្រៅក៏ស្រាប់តែជួបជាមួយនឹងបែលនៅកន្លែងຫມាត់ទ្វានៅពេលដែលបែលឃើញដូចនោះគេក៏បានដកកំភ្លើងចេញមកប៉ុន្តែស្រាប់តែពេលនោះក៏មានមនុស្សមួយក្រុមគេបានដើរកាត់ជីម៉ានឃើញដូចនោះគេក៏បានឆ្លៀតឱកាសរត់ច Ạ ចេញទៅ នៅក្នុងផ្ទះកំពុងតែលេងជាមួយនឹងកូនរបស់ខ្លួននៅពេលដែលយ៉ងហានឃើញដូច្នេះក៏បានធ្វើឲ្យគេភ័យខ្លាចយ៉ាងខ្លាំងក៏ព្រោះតែគេខ្លាចជីមែនសម្រាប់ទៅលើគ្រួសាររបស់ខ្លួនហើយនៅមួយនៅក្នុងកំព្លែងរបស់ជីមែនគឺមានក្រកំ pl ែងចំនួន5គ្រួងគឺលំមុំជាមួយនឹងសមាជិកគ្រួសាររបស់គេមានចំនួន5នាក់ប៉ុន្តែជីមែនគឺគេមិនបានធ្វើបែបនេះនោះទេរឺហើយគេក៏បានទៅនិយាយជាមួយនឹងយ៉ងហានថាការស្លាប់ដាយរបស់គេបងប្រុសបងថ្លៃជាមួយនឹងហុងដាគឺគ្រប់គ្រាន់ហើយដូច្នេះនៅពេលនេះគឺគេចង់ឲ្យយ៉ងម៉ែនគេបញ្ឈប់នៅត្រឹមនេះប្រសិនបាគេប្រមកឈប់នឹងរឿងតក់ គេនឹងកាប់ចោលនៅពេលដែលយ៉នម៉ែនលើដូចនេះគេក៏បានខលទៅបែលឲ្យគេបញ្ឈប់នៅសកម្មភាពទាំងអស់នេះប៉ុន្តែពេលនោះបែលគេក៏បានឆ្លើយថាគេយល់ព្រមបញ្ឈប់ប៉ុន្តែមិនដឹងថាពេលណានោះទេ។ចាប់តាំងពីពេលនោះមកក្រុងបាប៊ីឡូនក៏ចាប់ប្រាវឆប់រឿងគេប៉ុន្តែជីម៉ែនគេក៏បានដឹងថានៅថ្ងៃណាមួយបែលប្រកាសជាមកសងសឹកនឹងខ្លួនជីម៉ាន់ខានរួចហើយគេក៏បានរៀបចំផែនការមួយដើម្បីការពេលខ្លួននៅពេលខាងមុខបន្ទាប់មកគេជាមួយនឹងប៉ាសិនក៏ចាប់ប្រមង្កាត់ហាងនៅក្រោមដីមួយដើម្បីលួអាវុនបន្ទាប់មកគេយកប្អូនប្រុសរបស់ហងដាមកនៅជាមួយចាប់តាំងពីពេល នៅមហងដាគេកបានរួចនៅខាងក្រោមដីមើលទៅលើហាងមួយនោះនឹងតាមដានទៅលើកាមេរ៉ាសវត្ថិភាពហើយគោលដៅរបស់អ្នកទាំងពីរគឺការពីជីអានចំណែកមានហេវិញក្រៅពីដានាងដុតបំផ្លាញហាងរបស់ហងដារុយនាងក៏បានដើរណាស់ថាគ្រប់ទីកន្លែងទាំងអតក៏ស្រាប់តែប៉ាសិនក៏បានរកឃើញនាងហើយក៏បានយកនាងមកបងហាត់ក្បាច់គុនដើម្បីធ្វើជាកងកាពីរបស់ជីម៉ែនចំណែកអៃបែលវិញនៅពេលនេះគេក៏ចាប់បាននៅឃើញនឹងរឿងរ៉ាវអតីតកាលក៏បានធ្វើកំហឹងរបស់គេក៏ចាប់បានឆេះឡើងវិញឬឲ្យគេក៏បានរៀបចំផែនការដើម្បីទៅសម្រាប់ជីម៉ែនម្ដងទៀតរីឯជីម៉ែននោះ វិញពីមួយថ្ងៃទៅមួយថ្ងៃគេតែងតែរំលឹកទៅលើខ្លួនឯងថានៅថ្ងៃណាមួយเบลនឹងមកសំឡាប់ខ្លួនឈ្មោះមនខានឬហើយគេក៏ចាប់ប្រាំមងរៀនទៅលើជីអានអំពីរបៀបប្រាយកំភ្លើងនិងរបៀបប្រយុទ្ធខុសពីមនុស្សធម្មតាត្រឡប់មកកាន់ពេលបច្ចុប្បន្នកាលវិញខិតកកផ្លោះចំនួន2នាក់គេក៏បានមកជួបជាមួយនឹងលីសុងឬហើយពួកគេក៏ចាប់ប្រដាស់រៀបចំផែនការវាប្រហារទៅលើជីអាននៅយុគនេះតែម្ដងប៉ុន្តែលីសុងក៏បានប្រាប់ទៅអ្នកតាំងពីថាសម្រាប់ជីអានគឺមិនដូចជាពួកគេគិតនោះទេហើយណា ចូលទៅគឺមិនដែលមានជីវិតចេញមកខាងក្រៅវិញនោះទេបន្តមកក្រុមប្រធានបានប្រកាសអប្រជាជនថាពួកគេធ្វើសោមប្រយោជន៍កាភេទទី1នោះពួកគេក៏ចាប់ប្រាំបាញ់នៅក្រពើពេនហើយវាក៏ជាឱកាសមួយសម្រាប់លីសុងចូលទៅសម្រាប់ជីអានផងដែរចំណែកបាស៊ីននេះវិញគេក៏បានឃើញមានហេមានរបួសយ៉ាងធ្ងន់ហើយក៏បានយកនាងចូលទៅក្នុងបន្ទោមរួចហើយគេក៏បានយកឧបករណ៍សង្គ្រោះបឋមចេញមកព្យាបាលរបួសនិងយកក្រោបកំភ្លើងចេញពីខ្លួនរបស់នាងពេលនោះជីអានក៏បាននិយាយជាមួយនឹងសោមមេនថាគំអុយនាងស្លាប់ អរិទេីនៅពេលដែលស៊ូមីនលីដូច្នោះនាងក៏បានបដិសេធហើយក៏បាននិយាយថាពេលនេះគុំគិតលើរឿងមួយនេះអីប៉ុន្តែມືទើបនេះក៏ដូចជាកំពុងតែអៀនចំណែកប្រដើរនេះវិញគេក៏បានចូលទៅផ្លូវក្រំដីក៏ស្រាប់តែគេក៏បាន thung clairum sel បង្កប់នៅទីនោះពេលនោះក៏បានធ្វើឲ្យគេឆ្ងល់យ៉ាងខ្លាំងធ្វើត្បិតតែគេរស់នៅទីនេះអររយៈពេល14ឆ្នាំទៅហើយប៉ុន្តែគេមិនដឹងថាជាមែនបានមកកប់ក្របបៃនៅទីនេះនោះទេចំណែកប៊ីចុងដែលត្រូវបានជីអានភូចូគេឡើងទៅខាងលើនោះគេក៏បានដឹងខ្លួនឡើងវិញនៅពេលនោះគេក៏បានយល់ខ្លួនរបស់គេទៅមកធ្វើឲ្យខ្សាច់ក៏កឹក នឹងដែរហើយក៏បានធ្វើឲ្យវាដាក់ឆ្លាក់ចូលមកខាងក្រោមបន្ទាប់មកគេក៏ចាប់ដ้ามចុចលេខសម្ងាត់ដើម្បីបញ្ជិះចម្ងាយយន្តឡើងទៅខាងលើវិញប៉ុន្តែលេខសម្ងាត់មួយនោះគឺមានតែជាអានតាម្នាក់គាត់គឺនាងចាំវានៅពេលដែលគេឃើញដូចនេះគេក៏ចាប់ផ្ដើមទៅកន្លែងកុំព្យូទ័រហើយក៏ចាប់ផ្ដើមការប្រាយប្រព័ន្ធទាំងអស់នៅខាងក្រោមដែរដើម្បីធ្វើយ៉ាងណាឲ្យគេឡើងទៅខាងលើវិញបានចំណាច់ប៉ាសិននេះវិញក្រៅពេលដែលគេឈប់ធ្វើជាទិខានស៊ីឈ្នុលអរិយាពេចជាច្រើនឆ្នាំនៅពេលនេះគេក៏បានកាន់កំភ្លើងឡើង មិនកបាប្រាប់ឲ្យអ្នកនរធាក់ចូលទៅខាងក្រោមប៉ុន្តែស្របតទៅពេលនោះប្រដាគេកបានិយាយថាគឺពួកគេមិនអាចចោះទៅបាននោះទេក៏ព្រោះតែប្រព័ន្ធនៅខាងក្រោមនោះគឺប្រើមនុស្សសម្រាប់បញ្ជាវាហើយប្រសិនបើមិនមានអ្នកណាម្នាក់នៅខាងក្រោមនោះទេប្រព័ន្ធទាំងអស់នោះវានឹងប្រកាសអសន្យាមិនខានរហូតដល់24ម៉ោងទើបវាអាចដំណើរការឡើងវិញដូច្នេះពួកគេទាំងអស់គ្នាគឺមានតែរង់ចាំ24ម៉ោងទើបពួកគេអាចចោះទៅបានពេលនោះក៏ស្របតែគ្រឿងយន្តដែលបានវាប្រហារទៅលើពួកគេអំបាញ់មាញ់នេះវាក៏បានដំណើរការឡើងវិញគឺ យ៉ាងធ្វើឲ្យវាវល់ពេញទីនោះតែម្ដងនៅពេលដែលប៉ាសិនខេនដូច្នោះគឺគេចង់បំផ្លាញគ្រឿងយន្តមួយនោះឲ្យខូចតែម្ដងប៉ុន្តែស្រាប់តែបន្តិចក្រោយមកវាក៏បានមកចਿੰញសម្លេងឡើងមកក៏បានធ្វើឲ្យអ្នកទាំងអស់គ្នាស្ទើរតែបែកក្រដាសត្រជានៅពេលដែលប៉ាសិនខេនដូច្នោះក៏បានយកកំភ្លើងបាញ់ទៅលើវាប៉ុន្តែមើលទៅវាដូចមិនមានបញ្ហាអ្វីនោះទេព្រោះនោះវាក៏ចាប់ដាងស្រាច់កាន់តែខ្លាំងឡើងនៅជេអានខេនដូច្នោះនេះក៏បានរត់ចេញទៅទីនោះហើយនេះក៏បាននាំយកប្រើដារទៅជាមួយនឹងនាងផង គេក៏បានបើកឡានទម្លុះចូលមកតែម្ដងរួចហើយបងប្អូនភូសុខហេតុការណ៍នោះក៏បានបាញ់ទៅលើស៊ុមមេនត្រូវមួយគ្រាប់ទៀតនៅពេលដែលជីអានឃើញលីសុងមកនាងក៏បានរត់ចូលទៅបន្ទប់ដេកអំពីគេចំណែកប៉ាសិនវិញគេក៏បានឃើញដៃគូចាស់របស់គេមកហើយគេក៏បានទម្លាក់កំភ្លើងចោបបូលអ្នកទាំងពីរអ្នកនោះវាយគ្នាដាក់ប្រដាយព្រោះតែគេបីជាលេងខូចដល់កំបត្តិជិញមកវាយទៅលើអ្នកទាំងពីរបន្ទាប់មកគេក៏បានវាយទៅលើបងប្អូនភូទាំងពីរអ្នកនោះយ៉ាងដំណំធ្វើឲ្យពួកគេទាំងពីរអ្នកស្ទើរតែតតដៃមិនបានចំណែកអៃលីសុងនេះវិញគេក៏បានចូលទៅបន្ទប់របស់ជីអានហើយ កប័ណ្ណគឺនៅក្នុងរឿងរ៉ាវអតីតកាលដែលនាងបានលូតចេញអំពីបង្អួចរុរគេចអំពីគីនៅពេលនោះជីអាននាងក៏បានចេញមកជាមួយនឹងនៅក្នុងដៃមានកំបុតបំរុងនឹងចាក់សំឡាប់ទៅលើលីសុងប៉ុន្តែដោយសារតែកម្លាំងរបស់ជីអានខ្សោយដូច្នេះគឺមិនអាចធ្វើអ្វីទៅលើគេបាននោះទេបន្ទាប់មកប្រដើគេក៏បានដឹងខ្លួនឡើងវិញហើយគេក៏បានយករបស់មួយទៅលើកបាររបស់លីសុងរួចហើយគេក៏ប្រាប់ឲ្យជីអាននឹងឆັບរត់ចេញអំពីទីនេះទៅនៅពេលដែលលីសុងឃើញប្រដើអោបជើងអោបដៃរបស់គេ ស្នេហីវិញក៏ប្រតិយុទ្ធគ្នាជាមួយនឹងកិត្តករទាំងពីរអ្នកនោះសូមមានកបាត់ចូលទៅជួយគេផងដែរនៅពេលដែលជីអានចេញមកក៏បានឃើញពួកគេប្រយុទ្ធគ្នាដូច្នោះជីអានគឺមិនចង់ឲ្យស៊ូមីននឹងប្រោតជីវិតនោះទេរួចហើយនេះក៏បានចូលទៅជួយប៉ាសិនដើម្បីវិលទៅលើអ្នកទាំងពីរនោះបើទៅមកប៉ាសិនគេបានយកស៊ូមរូបថតមួយសម្រាប់បងប្អូនផ្លូវទាំងពីរអ្នកនោះឲ្យស្លាប់ម្នាក់នៅពេលដែលបងប្រុសរបស់បងរមអ្នកនោះឃើញដូច្នោះក៏បានធ្វើឲ្យគេខាងយ៉ាងខ្លាំងបើទៅមកគេក៏បានរើសកំភ្លឹងឡើងមកបាញ់ទៅ រហូតដល់ផ្លូវក្រំដីហើយវាគឺជាកន្លែងរបស់ជីមែនបានបង្កប់ក្របបៃនៅទីនោះផងដែរនៅពេលដែលអាកាសគមអ្នកនៅទៅដល់ផ្លូវធល់គេក៏បានឃើញប៉ាស៊ីននៅទីនោះហើយក៏បានធ្វើគេខាងយ៉ាងខ្លាំងគេក៏បានយកជើងទៅធាក់នឹងជញ្ជាំងហើយក៏បានធ្វើឲ្យវាពតោក៏បានធ្វើឲ្យអាកាសគមអ្នកនៅគេស្លាប់បាត់ទៅចំណែកអាចជាអានវិញគេក៏បានរត់ចូលទៅក្នុងក្លៀងក៏ស្រាប់តែឃើញថាលីសុងក៏ទៅតែចាំនាងនៅទីនោះរួចជាស្រាញ់នៅពេលនោះក៏បានធ្វើនាងផៃខ្លះយ៉ាងខ្លាំងរួចហើយនាងក៏បាន ហើយគេក៏បានឃើញអ្នកស្លាប់អ្នកពែកចញ្ចៀនហើយគេក៏បានដោះវាមកនៅពេលដែលចេអានឃើញដូចណេះក៏បានខ្ញុំកំ pl ឹងទៅលើគេហើយក៏បានចូលទៅលីសុងថាតើគេគឺជាអ្នកសម្លាប់ឪពុកម្តាយរបស់នាងមេដាឬទេក៏ស្រាប់តែពួកគេក៏បានលើកសម្លេងផ្ទុះមួយយ៉ាងខ្លាំងកើតឡើងក៏បានធ្វើឲ្យពួកគេរត់ច Ạ ចេញអំពីទីនោះរៀងរៀងខ្លួនកัปតឹកសម្លេងផ្ទុះអំបញ្មិននេះគឺជាសម្លេងរបស់ប៊ីចុងដែលគេឡើងមកពីខាងក្រោមហើយរឺបានកំ pl ឹងមួយបាញ់ពេញកន្លែងនោះឬហើយគេក៏បានជេរទៅលើក្រុងបាប៊ីឡอน អ្នកបានជាហេតុនិយាយយ៉ាងដូចណេះស្របពេលនៅកំព្លើរបស់ប៊ីចុងក៏បានអះក្រោបលីសុងគេក៏បានចេញមកយកពូថៅរបស់គេកាប់ទៅលើប៊ីចុងក៏បានធ្វើឲ្យគេស្លាប់នៅទីនោះបាត់ទៅតែបំផុតលីសុងគេក៏បានដឹងថាកាប់ទៅប៊ីចុងគឺជាគ្នារបស់ពួកគេប៉ុន្តែអ្វីៗគឺវាបានហុសពេលបាត់ទៅហើយចំណែកជាអានីវិញគេក៏បានរត់ចុះទៅខាងក្រោមនឹងបម្រុងនឹងយកអាវុធដែលຕົកនៅទីនោះប៉ុន្តែទោះបីជានឹងធ្វើយ៉ាងណាក៏នឹងមិនអាចវាប umbai សៅនៅទីនោះបាននោះទេនៅពេលនោះក៏បានធ្វើឲជាអានីពិតជាខឹងជាមួយនឹងពូខ្លួនឯងយ៉ាងខ្លាំងនឹងបាននិយាយ ហើយ hardware ក៏គេឲ្យនាងបន្តតំណែងហើយហើយបីក៏មិនអាចកូនសាវឲ្យនាងផងបន្តមកជីអាននាងក៏បានកំភ្លឹងនៅក្រោមដីហើយក៏បានរើសឡើងមកវានៅសល់តែប្រហែលគ្របតែប៉ុណោក៏ស្រាប់តែលីសុងគេក៏បានចោះមកហើយក៏បានឃើញថាកន្លែងលោកអវតមួយនេះគឺពិតជាធំយ៉ាងខ្លាំងដូច្នេះហើយទើបបានជ័យក្រមបាប៊ីឡុនចង់បានកន្លែងមួយនេះយ៉ាងដូច្នេះនៅពីនោះជីអាននាងក៏បានពួនប៉ុន្តែនាងក៏បានធ្វើឲ្យលឺសំឡេងលីសុងឃើញដូច្នេះគេក៏បានបាញ់សម្ដៅទៅរកនាងបន្តមកគេក៏បាននិយាយថាអពុកម្ ចំនួនមនុស្សជាច្រើននេះដែលពួកគេបានសំឡាប់កន្លងមកបន្តមកគេក៏ចាប់ដាំយកក្របបាយទៅបង្កប់នៅទីនោះនៅពេលដែលជីអាននេះរួចចេញមកក៏ស្រាប់តែប៉ះជាមួយនឹងស៊ិនស័រក្របបាយក៏បានធ្វើឲ្យវាផ្ទុះឡើង திட នេះនៅទីនោះនៅពេលដែលលីសុងខេននេះឆេះក៏បានវាប្រហាទៅកាន់នាងក៏បានធ្វើឲ្យជីអាននេះមានរបួសរួចហើយនេះក៏បានចូលទៅបន្ទប់នៅក្រោមដេកមួយជាន់ទីនដែលគេចេញអំពីលីសុងនៅពេលនេះជីអាននេះក៏មានរបួសដៃរបស់នាងនៅក្នុងខួរក្បាលរបស់នាងនៅពេលនេះ គេបានបេអាចកាពេក្ររួចហៅគេក្បាន់រត់ចាក់ចែងអំពីទីនោះបាត់តើចំណែកអៃលីសុងវិញគេក្បាន់ឃើញสนามឈាមរបស់ជីអាននៅលើដីហៅគេក៏ចាប់ដ้ามតាមរកនាងប៉ុន្តែនៅពេលដែលដល់កន្លែងមួយក៏ស្រាប់តែបាត់สนามមួយនោះដែលគេមិនដឹងថាកន្លែងមួយនោះគឺជាកន្លែងផ្លូវទៅបន្ទុកពិសេសនោះទេដូច្នេះក៏បានធ្វើឲ្យគេមិនចាប់អារម្មណ៍ហើយក៏បានចាក់ចែងអំពីទីនោះបាត់តើបន្តមកលីសុងគេក៏ចាប់ផ្ដើមដើរពីនិតមើលនៅទីនោះហើយក៏បានឃើញពាកស្លោករបស់តេហ៊ានស៊ីឈ្នួលដែលបានសរសេរ ទង់គេនៅឃើញនៅពេលដែលគេជាមួយនឹងជីមែនធ្វើការជាមួយនឹងគ្នាធ្វើតបតើនៅពេលនេះជីមែនគេស្លាប់បាត់ទៅហើយហើយបើក៏ជីអាននេះមិនចាក់ចេញអំពីទីនេះទៅរស់នៅកន្លែងថ្មីហើយនាងបែរជាសម្រេចចិត្តនៅទីនេះបន្តតំណែងអំពីពូរបស់ខ្លួនតទៅវិញក៏ស្រាប់តើទៅនេះជីអាននេះក៏បានបង្ហាញខ្លួនចេញមកជីឡានបំរុងនិងបុកសម្រាប់គេនៅពេលដែលលីសុងឃើញដូចនោះគេក៏បានធ្វើជានៅពេលទីនោះក៏បានប៉ះជាមួយនឹងសេនស័រក្របបាយដែលគេបានបង្ហាញក៏បានធ្វើឲ្យវាផ្ទុះឡើងស្រាប់ពេលនោះជីអ របស់គេតែម្ដងបន្ទាប់មកលីសុងគេក៏បានកថាជីអានគឺនិនមិនហេនสําหรับមនុស្សនោះទេពេលនោះជីអាននេះក៏បានបាញ់ទៅលើសាំងក៏បានធ្វើវាឆេះឡើងក៏បានធ្វើឲ្យខ្លួនប្រារបស់លីសុងក៏ចាប់ប្រាំឆេះដូចគ្នាព្រោះតែសម្ងាត់ល្អនៅទីនោះក៏មានប្រព័ន្ធទឹកសុវត្ថិភាពហើយវាក៏បានស្រោចទៅលើលីសុងក៏បានធ្វើវារលត់អស់នឹងពេលដែលជីអានឃើញដូច្នេះក៏បានបាញ់សំឡាប់គេឲ្យស្លាប់បាត់ទៅបន្ទាប់មកប្រដៅគេក៏បានចុះទៅជួបជាមួយនឹងនាងហើយក៏បានឃើញថាជីអាននៅពេលនេះនឹងពិតជាកំពុងយ៉ាង ត្រាប់តែពេលនោះប្រាដើក៏បានឃើញថាក្រុមខេតកោដែលធ្លាប់តែញ៉ៅវត្តនៅទីនេះពួកគេកំពុងតែសម្ដៅមកហើយអ្នកទាំងអស់នោះគឺសុទ្ធតែជាអ្នកមានកោតពរក្រហមកូនដៅរបស់ពួកគេមកទីនេះគឺដើម្បីសម្រាប់ G-AN ដើម្បីយកប្រាក់រង្វាន់ប្រ ස ិនបើពួកគេសម្ឡាប់បានមនុស្សម្នាក់នោះពួកគេនឹងទទួលបាន1លានដុល្លារប៉ុន្តែនៅក្នុងចំណោមមនុស្សទាំង4នាក់នោះគឺមានបារះម្នាក់ដែលមានឈ្មោះថាចានហ៊ីគឺគេមិនបានរងការនៅក្នុងអតកสัญญาនោះទេហើយពួកគេក៏មិនដឹងថាបារះម្នាក់នោះគឺជាអ្នកណានោះដែរចំណែកបាសិនជាមួយនឹងសូមីនីវិញនៅពេលនេះពួកគេក៏កំពុងយ៉ាងខ្លាំងប៉ុន្តែទូ ជាជាងណាក៏ដោយពួកគេក៏នៅតែត្រៀមប្រយោជន៍ហើយក្រុមគិតកកទាំងអស់នៅក្បែរចុមមកដល់ក្នុងឃ្លាំងពួកគេទាំងអស់គ្នាគឺមានចំនួន18នាក់បន្ទាប់មកពួកគេក៏បានបាញ់ចែកគ្នាដើម្បីទៅតាមរកជីអានក៏ស្រាប់តែពួកគេក៏បានឃើញប្រដើចេញមកជាមួយនឹងគ្រឿងផ្ទុះនៅជាប់ខ្លួនរបស់គេមិនតែប៉ុណ្ណោះប្រដើគេក៏បានយកក្បាលរបស់លីសុងបង្ហាញទៅឲ្យពួកគេឃើញផងដែរជីអាននឹងបានបើកមីក្រូនៅទីនោះហើយក៏បាននិយាយថានេះគឺជាខួយស្រីរបស់ជីម៉ែនហើយក៏ជាម្ចាស់ថ្មីរបស់មូដឺហេផង ពេលទ anyway, ីនេះទឹកប្រាក់ចំនួន4លានដែលបាប៊ីឡុនបានជួលពួកគេមកឲ្យសំឡាប់នាងនោះនេះនឹងយកវាទៅចែកឲ្យអ្នកទាំងអស់គ្នាមិនតែប៉ុណ្ណោះនៅពេលដែលពួកគេមកទិញអាវុធនៅទីនេះនាងនឹងមកចំលៃតែឲ្យពួកគេនៅក្នុងដំឡៃពិសេសណាមួយឲ្យប្រសិនបើពួកគេមិនយល់ព្រមនោះទេនោះអ្នកទាំងអស់គ្នាក៏មិនមានជីវិតចែកចាញ់អំពីទីនេះនោះដែរនៅពេលដែលក្រុមគិតកករទាំងអស់នោះលើកលើចំណាយពួកគេក៏បានកាត់ថាគឺពួកគេបានទទួលផលប្រយោជន៍យ៉ាងច្រើនឬហើយអ្នកទាំងអស់គ្នាក៏បានចែកចាញ់អំពីទីនោះអស់ទៅមើល ជាថ្មីរបស់ model hem ចំណែកឯប៉ាសិនវិញគេក៏បានចូលទៅបន្ទប់របស់ស៊ូមិនហើយក៏បានខេនថានីងនៅពេលនេះគឺការកំភ្លើងលែងជាប់ទៀតហើយហើយគេក៏បានយកនាងចាក់ចែងអំពីទីនោះបាត់ទៅនៅពេលនេះស្ថានភាពនៅកន្លែងនោះវិញក៏បានប្រសាឡើងវិញហើយជីអាននាងក៏បានដើរចេញមកខាងក្រៅក៏បានឃើញរូបភាពមនុស្សស្លាប់ជាច្រើននៅតាមផ្លូវបន្តមកនាងក៏បានទៅរកប៉ាសិនជាមួយនឹងស៊ូមិនប៉ុន្តែនាងមិនបានឃើញពួកគេនៅទីនោះនោះទេរួចហើយនាងក៏បានដើរចេញមកខាងក្រៅយំយ៉ាងខ្លាំងក៏ព្រោះតែនាង ស្រីមេញតែប៉ុណោះនៅពេលនោះក៏ស្រាប់តែមានឡានមួយគ្រឿងក៏បានជិះសម្ដៅមកផ្ទះរបស់នាងជីអានឃើញដូច្នេះក៏បានកាន់កំពើងឡើងហើយក៏បានសម្ដៅទៅរកឡានមួយនោះហើយខត់គេមិនឲ្យចូលផ្ទះរបស់នាងនោះទីនៅពេលដែលប្រុសម្នាក់គេចេញមកពីក្នុងឡានក៏បានឃើញថាគឺជាតកងឡានម្នាក់ដែលនាងបានជួបនៅកន្លែងបនសប់របស់ជីម៉ែនហើយគេក៏ជាមនុស្សម្នាក់ដែលមានកោតពូលឿងទួនាទីរបស់គេនោះគឺជាអ្នករៀបចំសម្អាតបន្ទាប់មកគេក៏បានមកជិះឲ្យកូនចៅរបស់គេរៀបចំសម្អាតនៅទីនោះក៏ស្រាប់តែមានប្រុសម្នាក់មកប្រាប់ជីអានថាមើលទៅខាងក្រៅគឺដូចជាមានឡានមួយកំពុង គាត់សម្លៅមកនៅពេលដែលពួកគេឃើញដូចឆ្នេះក៏បានយកអាវុធចេញមកហើយក៏បានដើរទៅរកឡានមួយណូពេលនោះក៏ស្រាប់តែនាងក៏បានជួបជាមួយនឹងតាកងឡានដែលយើងឃើញកាលពេលពីភាគទី1គេក៏បានមកឈរចំពោះមុខនាងរួចហើយនាងក៏បានឃើញបារម្ភមែនទៀតគ្រាជីមានចេញពីក្នុងឡានពេលនោះក៏ស្រាប់តែធ្វើអជាអាននឹងភញផ្អល់យ៉ាងខ្លាំងនៅពេលដែលឃើញពូរបស់ខ្លួននៅក្នុងរួនឹងអ្នកទាំងអស់គ្នាសាច់រឿងរបស់យើងក៏ចាប់ត្រឹមតែប៉ុនេះហើយចង់មកចាប់អ្នកខ្សែភាពយន្តមួយនេះក៏បានធ្វើយើង នៅក្នុងវីដេអូនេះសូមអ្នកទាំងអស់គ្នាប្រសិនបើពេញចិត្តនៅវីដេអូនេះកុំភ្លេចចុច Subscribe និងដាក់សញ្ញារោកណ្ដឹងខ្ញុំនៅមកជួបអ្នកទាំងអស់គ្នានៅវីដេអូក្រោយៗទៀត